ព្រះអង្គកណាជាទីកោនៅកម្មវិធីព័ត៌មានរបស់ទូរទស្សន៍កម្ពុជាលេខ8ហើយនៅថ្ងៃនេះគឺជាថ្ងៃដែលចូលឆ្នាំខ្មែរបងអញ្ចឹងទូតសិកជនពិតច្រើនលោកចង់ដឹងថាតើពាក់ព័ន្ធជាមួយនឹងចូលឆ្នាំខ្មែរយើងនឹងមានដំណើរដើមតោងបែបណាទៅអាចតែមានជាបឋមទូព្រះបង្គំសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះសង្ឃប្រគុណម្ចាស់គ្រប់ព្រះអង្គចម្រើនពរដល់អាយដំលោកជំទាវញោមញាតពុទ្ធបរិស័ទជាពិសេសគឺប្រិយមិត្តទូរទស្សនិកជនដែលកំពុងតែទស្សនាការផ្សាយព័ត៌មានរបស់ទូរទស្សន៍យើងនេះនៅក្នុងរដូវកាលនេះប្រទេសកម្ពុជាយើងកំពុងតែប្រារព្ធកម្មវិធីបុណ្យចូលឆ្នាំម្ល៉េះហើយបងពិធីករក៏បានសួរពីប្រវត្តិនៃបុណ្យចូលឆ្នាំអញ្ចឹងសូមចម្រើនពរបងពិធីករទូរទស្សន៍តាមពិតបុណ្យចូលឆ្នាំវាមានគ្រប់ជាតិសាសន៍ទាំងអស់ជាតិណាក៏មានវាគ្រាន់តែកាលបរិច្ឆេទនៃការចូលឆ្នាំនោះវាមិនត្រូវគ្នាតែប៉ុណ្ណោះដោយឡែកប្រទេសកម្ពុជាយើងគឺមានប្រភពប្រវត្តិនៃការចូលឆ្នាំនោះតាំងតែពីបុរាណកាលយូរលង់ណាស់មកហើយបើតាមឯកសារអ្នកស្រាវជ្រាវជំនឿចិនមានជឿថាខ្វាន់មានម៉ាគុនលិនជាដើមនោះប៉ុន្តែវាខុសគ្នាត្រង់ថាពីសម័យដើមឡើយគឺចូលឆ្នាំនៅខែមិគសេគឺគេយកដើមខែកដិកនឹងជាចុងឆ្នាំមិគសេនឹងជាដើមឆ្នាំគេចូលតាំងពីខែនោះមកម្លេះប៉ុន្តែដោយសារការប្រែប្រួលរបស់មនុស្សដោយយល់ឃើញថារដូវកាលខែកដិកនឹងខែមិគសេនេះមនុស្សកំពុងតែធ្វើស្រែចម្ការច្បារដំណាំជាពិសេសកត្តាសំខាន់ដីនឹងភូមិសាស្ត្រប្រទេសកម្ពុជាយើងប្រជាជនកំពុងតែរវល់ម្ល៉េះហើយកម្មវិធីបុណ្យនឹងវាប្រទាញគ្នាជាមួយនឹងការរវល់ក៏ទើបគេសម្រេចដូរមកចូលឆ្នាំនៅខែចែកនេះវិញការផ្លាស់ប្ដូរនេះគឺមានការកើតមានឡើងត្រឹមចំនួនយើងប្រើចលសក្ការៈគឺនៅក្នុងសម័យរជ្ជកាលបទុមសូរិយវង្សបានគ្រប់គ្រងរាជសម្បត្តិក៏បានដាក់កម្មវិធីចូលឆ្នាំនេះមកចូលនៅខែចែកហើយរជ្ជកាលនៃការគ្រប់គ្រងរបស់បទុមសូរិយវង្សនៅក្នុងនោះគឺបង្កើតចលសក្ការៈឡើងក៏នៅក្នុងថ្ងៃទី22ខែមីនាគ្រិស្តសករាជ639ក៏គឺត្រូវថ្ងៃនៅក្នុងឆ្នាំកោក៏ណា12កើតខែចែកឆ្នាំកោនឹងគឺផ្ដើមឯកសារចាប់ផ្ដើមមុនគេនៅក្នុងពុទ្ធសករាជ1183ហើយចាប់ពីពេលនោះមកទល់សពថ្ងៃនឹងការចូលឆ្នាំប្រព្រឹត្តទៅនៅខែចែកពីព្រោះថាព្រះសូរិយាបានធ្វើដំណើរចេញពីមេណរិស័យទៅកាន់មេសរិស័យក្នុងរដូវកាលប្រជាជនក៏ហើយស្រូវអង្ករធ្វើស្រែចម្ការច្បារដំណាំយើងក៏ងាយស្រួលក្នុងការជួបជុំគ្នាធ្វើពិធីបុណ្យទានផ្សេងផ្សេងម្ល៉េះហើយការធ្វើបុណ្យចូលឆ្នាំនេះក៏វាជាប់មកតាំងពីបុរាណកាលមកទល់សពថ្ងៃនេះតាមរបៀបរឿងរ៉ាវដែលបានរៀបរាប់មកអញ្ចឹងទៅបុណ្យចូលឆ្នាំនៅឆ្នាំនេះឯងដូចជាផ្លែកពីរាល់ឆ្នាំដែលឆ្នាំនេះមាន4ថ្ងៃមានកត្តាអីដែរបងដែលរាល់ឃើញនេះវាមានតែ3ថ្ងៃហើយថ្ងៃនេះឃើញថាឆ្នាំនេះឃើញថាមាន4ថ្ងៃក្នុងប្រតិទិននេះបងជាទូទៅ
កាលបរិច្ឆេទនៃការចូលឆ្នាំខ្មែរដែលបុរាណយើងក្រុមអ្នករៀបចំហោរាសាស្ត្របានរៀបចំឡើងគឺថាមុនថ្ងៃគឺនៅក្នុងកំឡុងខែចែកនិងខែពិសាខគឺមុនថ្ងៃ4កើតខែចែកហើយនឹងមិនក្រោយថ្ងៃ4កើតខែពិសាខក្នុងមួយចន្លោះហ្នឹងគឺជារយៈពេលនៃការចូលឆ្នាំរយៈពេលនៃការចូលឆ្នាំខ្មែរយើងមាន3ថ្ងៃដែលយើងសន្និដ្ឋានថាថ្ងៃទី1គឺជាថ្ងៃចូលឆ្នាំឬហៅថាថ្ងៃសង្ក្រាន្តថ្ងៃទី2គឺវរវណ្ណបតថ្ងៃទី3វរៈឡើងស័កប៉ុន្តែឆ្នាំនេះវរវណ្ណបតមានដល់2ថ្ងៃអញ្ចឹងកើតជាចងល់ឃើញបងប្អូនសួរអញ្ចឹងដែរតាមពិតរឿងនេះមិនជាចម្លែកផ្លែកទេចំពោះក្រុមអ្នករៀបចំគណនីទៅតាមក្បួនហោរាសាស្ត្រគឺគិតទៅតាមដំណើរនៃសូរ្យគតិព្រោះថាថ្ងៃកណ្ដាលដែលយើងហៅថាវរវណ្ណបតហ្នឹងខ្លះគេហៅថាជាថ្ងៃខ្វាក់ឬក៏ជាថ្ងៃចន្លោះគឺជាថ្ងៃសូន្យថ្ងៃទទេថ្ងៃហ្នឹងឆ្នាំចាស់ក៏មិនមែនឆ្នាំថ្មីក៏មិនមែនមិនមែនជាឆ្នាំវកហើយក៏មិនមែនជាឆ្នាំមមែមមែក៏មិនមែនវកក៏មិនមែនថ្ងៃនៅចន្លោះហ្នឹងមិនដឹងថាថ្ងៃនៅក្នុងឆ្នាំណាគេហៅថាវរវណ្ណបតគឺជាថ្ងៃចន្លោះហើយវរវណ្ណបតនេះគឺជាដំណើរនៃព្រះអាទិត្យធ្វើដំណើរចេញពីមេណរាសីទៅកាន់មេសរាសីក្នុងការធ្វើដំណើរឆ្លងហ្នឹងសពដងធ្វើដំណើរតែរយៈពេលមួយថ្ងៃគឺ24ម៉ោងហ្នឹងគឺព្រះអាទិត្យឆ្លងផុតប៉ុន្តែនៅក្នុងឆ្នាំនេះគឺឆ្លងអត់ផុតតរតែ2ថ្ងៃប៉ុន្តែ2ថ្ងៃមិនមែនមានន័យថា48ម៉ោងទេក្នុងមួយថ្ងៃ24ម៉ោងមួយថ្ងៃ24ម៉ោងមែនក៏ប៉ុន្តែលោកធ្វើដំណើរចេញហ្នឹងគឺសង្ក្រាន្តឈានចូលធ្វើដំណើរហ្នឹងគឺម៉ោង8យប់ដូច្នេះពីម៉ោង8 9 10 11 12ផុតថ្ងៃហ្នឹងអញ្ចឹងវាទៅបាន8 9 10 11 12ទៅបាន4ម៉ោងអញ្ចឹងហើយវាមិនតាន់បានគ្រប់24ម៉ោងនោះទេម្ល៉េះហើយមានន័យថាថ្ងៃទី14ហ្នឹងបានមកកណាត់ចូលទៅដល់ថ្ងៃទី15មករណាត់បានលោកធ្វើដំណើរឆ្លងផុតទៅកាន់មេសរាសីបានត្រូវធ្វើដំណើរ2ថ្ងៃគឺថ្ងៃ14ផង15ផងមិនពេញទាំង2ថ្ងៃនឹង48ម៉ោងនៅតែ24ម៉ោងដដែលក៏ប៉ុន្តែកាត់ខាងកតុយខាងនេះនឹងក្បាលខាងនោះអញ្ចឹងហើយត្រូវចំណាយពេល2ថ្ងៃនឹងដើម្បីធ្វើដំណើរឆ្លងកាត់ទៅតាមការគណនារបស់4ហោរាសាស្ត្រដូច្នេះវរវណ្ណបតទៅឡើងដល់2ថ្ងៃគឺវាជាប់ថ្ងៃ14ហ្នឹងជាប់កតុយហើយក៏ថ្ងៃទី15ជាប់ក្បាលអញ្ចឹងទាំង2ថ្ងៃហ្នឹងសន្និដ្ឋានថាវរវណ្ណបតទាំង2ថ្ងៃទៅក៏កណាបងអរប្រគុណព្រះអង្គអញ្ចឹងឃើញថាទូទស្សនិកជនអាចនឹងបាត់ចងល់តាមការបកស្រាយបាញ់មិញហ្នឹងឥឡូវនេះយើងឃើញថានៅក្នុងថ្ងៃចូលឆ្នាំដោយតែព្រះអង្គបានមានសង្ឃដីកាគឺថាយើងមាន3ថ្ងៃអញ្ចឹងតើក្នុងថ្ងៃនីមួយនីមួយនឹងពុទ្ធបរិស័ទលោកគួរតែប្រតិបត្តិបែបណាបងក្នុងនាមតួនាទីប្រទេសកម្ពុជាប្រជាជនយើងជាអ្នកកាន់ព្រះពុទ្ធសាសនាផងក្នុងកម្មវិធីបុណ្យចូលឆ្នាំគឺមានការគោរពប្រតិបត្តិសំខាន់ជាប់ពាក់ទងទៅនឹងជំនឿសាសនានឹងទី1ទី2គឺប្រពៃណីទំនៀមទម្លាប់ផ្នែកខាងជំនឿសាសនាជំនឿសាសនាសំដៅទៅលើការគោរពប្រណិប័តទៅតាមជំនឿដែលយើងធ្លាប់កាន់មកយើងត្រូវរៀបចំបោសសម្អាតផ្ទះសំបែងវត្តអារាមទីធ្លាផ្លូវសាធារណៈ
ទីណាក៏ដោយមានសម្រាមមែកឈើឬក៏របស់មិនស្អាតដាក់ចាក់ដីសម្អាតផ្លូវរៀបចំបោះសម្អាតតុបតែងប្រទីបតុងឈឿលេតុងជាយតុងជ្រុងហើយក៏សំសរសើរដោយស្មោះចំពោះឋានៈដឹកនាំបណ្ដាស្រុកមួយចំនួនដែលបានរៀបចំស្អាតជាពិសេសมันបានមើលគ្រប់ខេត្តទេប៉ុន្តែយើងឃើញខេត្តមួយចំនួនដូចជានៅខេត្តកណ្ដាលយើងហ្នឹងជាក់ស្ដែងមកជួស្អាងកោះធំតាមអងមាត់ទន្លេហ្នឹងតាមមុខផ្ទះគេដាក់ដងតុងមួយហើយមានអំពូលភ្លើងហើយត្រាំគ្នាហើយលាបពណ៌ដូចគ្នាដងតុងដាក់មកជួមុខផ្ទះហ្នឹងហើយមានតុងជាតិតុងសាសនាដាក់ឲ្យដូចគ្នាហើយមានអំពូលពេលយប់ភ្លឺឲ្យស្មើគ្នាគ្រប់ផ្ទះនៅខាងខេត្តព្រៃវែងក៏មានស្រុកខ្លះធ្វើប៉ុន្តែពីមុនធ្វើច្រើនជាងឥឡូវដោយសារទំនើបតែងតែភ្លើងតែទួយទៅប៉ុន្តែយកល្អយើងមានតុងដាក់ផងបើនៅខេត្តកំពតវិញគ្រប់សាលារៀនទាំងអស់មន្ទីរក្រសួងផ្សេងៗទោះបីគេបាត់មិនធ្វើការប៉ុន្តែគេដាក់ជូនពរឆ្នាំថ្មីសួស្តីឆ្នាំថ្មីតបតែងតុងអញ្ចឹងហើយនៅបណ្ដាខេត្តក្រុងរាជធានីភ្នំពេញយើងហ្នឹងគឺមានការដឹកនាំល្អគ្រប់កន្លែងហ្នឹងក៏មានការរៀបចំតបតែងវត្តអារាមក៏ដាក់ផ្លាកពាក្យអំណរអបអរសាទរឆ្នាំថ្មីសួស្តីឆ្នាំថ្មីព្រមទាំងតុបតែងដោយតុងជ្រុងតុងជ្វាលាវត្តខ្លះបន្តភ្លើងចេញពីក្នុងវត្តទៅតាមផ្លូវក្រៅវត្តរៀបចំសម្បត្តិសម្អាតជាកិច្ចតួនាទីរបស់ពុទ្ធបរិស័ទទាំងអស់ចំពោះបងប្អូនប្រជាជនវិញអ្នកដែលនៅខេត្តឆ្ងាយឃ្លាតចាស់បងប្អូនស្រុកកំណើតមកធ្វើការនៅឆ្ងាយឬក៏មានគូសកប្រពន្ធកូននៅឆ្ងាយក៏នាំគ្នារៀបចំខ្លួនប្រាណដើម្បីធ្វើដំណើរទៅស្រុកទេសហើយមានសម្ភារៈមួយចំនួនទៅតាមទំនៀមទម្លាប់ដូចជាតែស្ករភេសជ្ជៈសពុតខោអាវទៅជូនមេដាបីដាអញ្ចឹងហើយឃើញថាមិនទាន់ដល់ថ្ងៃចូលឆ្នាំផងឃើញថាគេមានអារម្មណ៍ចាប់ដើមសบายពីពេលហ្នឹងទៅសរុបទៅអាខាងដើមហ្នឹងសន្និមត់ថាថ្ងៃទី1គឺថ្ងៃចូលឆ្នាំគឺការរៀបចំហ្នឹងដើម្បីទទួលអំណរឆ្នាំថ្មីដែលយើងហៅថាទទួលទេវតាការរៀបចំទទួលទេវតាហ្នឹងគឺថ្ងៃទី1រៀបចំទទួលទេវតាហើយនឹងមានសេចក្តីលម្អិតនៅក្នុងនឹងទៀតហើយថ្ងៃទី2ទៀតនៅក្នុងថ្ងៃវរៈវណ្ណបតហ្នឹងគឺយើងមានពិធីពូនភ្នំខ្សាច់ពិធីស្រង់ព្រះហើយថ្ងៃទី3ទៀតគឺមានពិធីបាំងស្កូលពិធីឆ្លងបញ្ចប់កម្មវិធីបុណ្យចូលឆ្នាំហើយសរុបទាំងអស់នៅក្នុងកម្មវិធីបុណ្យចូលឆ្នាំទាំង3ថ្ងៃហ្នឹងគឺតែងប្រព្រឹត្តទៅជាមួយនឹងបរិយាកាសសប្បាយហូរកញ្ជ្រៀវឮស្នូរសំឡេងតូរតន្ត្រីសិល្បៈសំឡេងហូរកញ្ជ្រៀវលេងល្បែងប្រជាប្រិយតហឹងអើងកងមិនថាថ្ងៃណាជាថ្ងៃណាជាពិសេសគ្រប់វត្តអារាមឮស្នូរសំឡេងឧបោសនៈសាប់ឮស្គរឮសំឡេងកងសំឡេងមេក្រូសំឡេងសោតធម៌សាធុការពោជ័យសពបែបយ៉ាងទាំងអស់បរិយាកាសទាំង3ថ្ងៃនេះគឺប្រទេសកម្ពុជាយើងគឺសប្បាយព្រឹកក្រែងផ្លែជាងបុណ្យពេលណាទាំងអស់រីឯកម្មវិធីដែលត្រូវលម្អិតនៅក្នុងថ្ងៃនីមួយនីមួយហ្នឹងថ្ងៃទី1គឺយើងនឹកថាគោរពបូជាដល់ទេវតាមានការរៀបចំបូជាថ្វាយទេវតាទៅតាមទំនៀមទម្លាប់ប៉ុន្តែយើងក៏មានការបញ្ជាក់បន្ថែមផងដែរចំពោះអ្នកកាន់ព្រះពុទ្ធសាសនាបើសិនជាយើងគោរពទេវតាព្រះពុទ្ធមេត្តាបៃតាយើងជាទេវតាដើមកុំឲ្យភ្លេចមេត្តាបៃតាបើយើងគោរពព្រះព្រះពុទ្ធមេត្តាបៃតាយើងក៏ជាព្រះហើយយើងគោរពព្រះព្រំព្រះពុទ្ធមេត្តាបៃតាយើងក៏ជាព្រះព្រំពីព្រោះទេវតាដែលនឹងត្រូវចុះមកក្នុងឆ្នាំនេះ
គឺនាងមន្ទាទេវីជាបត្រីទី4របស់កបិលមហាព្រហ្មដែលនាំបរិវារ100000កោតចុះមកដើម្បីទាំងហែកបាលកបិលមហាព្រហ្មហ្នឹងគេថាកបាលកបិលមហាព្រហ្មនេះបបោះចូលទៅក្នុងសមុទ្ររីងសមុទ្របបោះទៅក្នុងអាកាសរាំងភ្លៀងបបោះទៅក្នុងដីឆេះទឹកឆេះដីដាក់នៅលើដីហ្នឹងឆេះទឹកឆេះដីហុចមិនក៏ចម្លែកផ្លែកខុសគេម្លេះថាតំណាងឲ្យកបិលមហាព្រហ្មហ្នឹងក្នុងរឿងហ្នឹងជាតំណាងឲ្យមេដាបៃដាគឺឪពុកម្ដាយរីឯកូនកបិលមហាព្រហ្មគឺតំណាងឲ្យយើងជាកូនចៅរីឯកូនមានទាំង7តំណាងឲ្យថ្ងៃទាំង7ដែលជាប្រភពឯកតាមួយនាំឲ្យកើតទៅជាខែទៅជាឆ្នាំទៅជាពេលវេលាហ្នឹងកូនចៅត្រូវកុំឲ្យភ្លេចមេដាបៃដាត្រូវដាក់វេនគ្នាដោយកូនកបិលមហាព្រហ្មនឹងដែរក្បាលនោះបោះចោលទៅក្នុងទឹកសមុទ្ររីងសមុទ្របោះទៅលើអាកាសនឹងឆេះអាកាសដាក់លើផែនដីនឹងក្តៅផែនដីមានន័យថាបើកូនចៅលះបង់មេដាបៃដានេះចោលហើយនោះវានឹងកើតការក្តៅកាហាយការរីងរាំងឆេះទឹកឆេះដីនឹងគ្រោះចង្រៃផ្សេងផ្សេងដូចក្នុងរឿងនឹងបញ្ជាក់អញ្ចឹងបានជាកូនកបិលមហាព្រហ្មគេទៅលើកតម្កើងក្បាលរបស់ប្របីដានឹងគឺប្រកេះប្រស័យស័ករបស់កបិលមហាព្រហ្មនឹងដាក់វេនគ្នាជារៀងរាល់ឆ្នាំចុះយើងព្រំរបស់យើងគឺមេត្តាបៃតាបានជាកូនចៅនឹងត្រូវនៅខេត្តណាស្រុកណាក៏នាំគ្នាទៅលើកតម្កើងមានការបាំងស្គូលឧទ្ទិសកុសលផលបុណ្យជូនចំពោះមេត្តាបៃតាដែលស្លាប់ទៅបើសិនជាយើងលះបង់ចោលក៏នឹងជួបឧបតវៈហេតុគ្រោះគ្រោះថ្នាក់ចង្រៃឆេះទឹកឆេះដីក្តៅខាន់ហើយខ្លោចផ្សាក្នុងក្រុមគ្រួសារដូចក្នុងរឿងនឹងបញ្ជាក់អញ្ចឹងរីឯចំពោះមេត្តាបៃតានៅរស់កូនចៅទៅកិច្ចដើមដំបូងគឺត្រូវតែមានសម្ភារៈខ្លះទៅជូនគាត់ជាពិសេសការក្រាបថ្វាយបង្គំសុំខមាទោសជូនបាយទឹកនំចំណីត្រីសាច់សពុតខោអាវសាវស្បៃបច្ច័យលុយកាក់ប្រាក់កាសក្នុងឆ្នាំថ្មីឲ្យអ្វីអ្វីថ្មីទាំងអស់ខោអាវម៉ែឪក៏ថ្មីស្បៃជើងម៉ែឪក៏ថ្មីរបស់របរប្រើប្រាស់របស់ម៉ែឪក៏ថ្មីទៅព្រោះកាលយើងនៅរៀនសូត្រកាលយើងនៅក្មេងម៉ែឪទិញឲ្យយើងមួយឆ្នាំបាន2-3កាផ្លែឥឡូវដល់លកតចាស់វិញហើយយើងយ៉ាងហោចណាស់បើមិនបានមួយឆ្នាំ2-3កាផ្លែសូមឲ្យតែពេលចូលឆ្នាំនេះឲ្យគាត់បានរបស់ថ្មីការដែលទៅជូនទៅគោរពបូជាគាត់អញ្ចឹងហើយគាត់នឹងឲ្យពរយើងឲ្យបានសេចក្តីសុខសេចក្តីចម្រើននោះហើយយើងទទួលពរជ័យពីព្រះទទួលពរជ័យពីព្រំទទួលពរជ័យពីទេវតាដូចទេវតាឆ្នាំថ្មីឲ្យពរជ័យយើងអញ្ចឹងអញ្ចឹងកូនចៅត្រូវនាំគ្នាទៅនមស្ការជូននេះជូននោះដល់គាត់ហើយកូនចៅខ្លះក៏ដាំស្លដាក់ជាបាយសម្លមានកញ្ចប់ផ្លែឈើរបស់របរដើរជូនចាស់ទុំដែលត្រូវជាញោមញាតគ្រូឧបជាយាចាជាដើមគេនឹងឲ្យពរយើងបានសុខបានចម្រើនហើយសឹមនាំគ្នាទៅបាំងស្គូនៅឯវត្តហើយនឹងសឹមទៅដើរលេងទិសទីផ្សេងផ្សេងមិនមែនបន់ចូលឆ្នាំថ្មីយើងលើកតម្កើងទឹកពីរឿងដើរលេងទៅប្រមុខនោះទេវាឆ្លងកាត់ដំណាក់កាលកម្មវិធីមានផ្សេងផ្សេងអញ្ចឹងយើងឃើញមានទីកន្លងមកមានបណ្ដាញព័ត៌មានវិទ្យុទូរទស្សន៍មួយចំនួនមានវិធីកសាកសួរគ្នាអត់បានសួររឿងបន់ទេសួរថាចូលឆ្នាំទៅដើរលេងណាខ្លះបានដើរលេងណាខ្លះហើយសบายទេគិតថាយើងយកតកាដើរលេងជាធំប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះគួរឲ្យសរសើរបណ្ដាញព័ត៌មានវិទ្យុទូរទស្សន៍ហ្នឹងក៏ចេះសួររឿងហ្នឹងថាបានទៅវត្តហើយនៅបានស្រោចទឹកព្រះនៅផ្ទះហើយនៅនេះជាការល្អប្រពៃនេះមួយទៀតគឺជាការដែលថ្ងៃដំបូងគឺទទួលទេវតាយើងត្រូវជូនមេត្តាបិតាយើងជាទេវតាដល់ទៅថ្ងៃបន្ទាប់មកនេះយើងត្រូវស្រង់ព្រះពិធីស្រង់ព្រះយើងខ្មែរយើងគឺថាគួរតែភ្ញាក់រលឹកឡើងដើម្បី
ថែរក្សាការពារវប្បធម៌ប្រពៃណីដ៏ល្អតាចាស់តាចុងរបស់យើងឡើងវិញកុំឲ្យកាត់កតុយយករបស់គេផ្លិចយកក្បាលពីរឿងកាត់កតុយផ្លិចយកក្បាលហ្នឹងជនជាតិខ្មែរមួយចំនួននៅខេត្តព្រៃវែងនៅខេត្តកពតហើយជាពិសេសនៅខេត្តសិរិនខាងប្រទេសថៃគេមានពិធីស្រង់ព្រះគឺគេស្រង់ចាស់ទុំគេងូតទឹកជូនម៉ែឪមាតាបិតាចាស់ទុំហើយអាត្មាធ្លាប់ដើរតាមដានមើលច្រើនខេត្តឃើញប្រទេសនៅខេត្តកពតមានដោយតំបន់ហើយនៅខេត្តព្រៃវែងមានដោយតំបន់ហើយជាពិសេសនៅខាងទល់ដែនខាងលិចគឺខេត្តសិរិននិងឆ្លងទៅខាងប្រទេសថៃហ្នឹងគេប្រមូលចាស់ទុំនៅក្នុងភូមិស្រុកនៅក្នុងតំបន់ដែលគេនៅហ្នឹងមានប្រហែលជា10 20គ្រួសារហ្នឹងគេប្រមូលមកជុំគ្នាកូនចៅទៅគេជូនស្ពុតខោអាវអីគេរៃលុយគ្នាមកអញ្ចឹងទៅជាពិសេសដូចអាត្មាធ្លាប់ដឹកនាំធ្វើនឹងឃើញប្រសង់ធ្វើនៅខេត្តកពតហ្នឹងគេរៃលុយគ្នាទាំងអស់ទិញជាកម៉ាជាសរងជាតែស្គរភេសជ្ជៈហ្នឹងរៀបកញ្ចប់ទៅតាមចំនួនមនុស្សចាស់ដែលយើងបានអញ្ជើញមកហើយគេណាត់ពេលវេលាដ៏សមគួរហ្នឹងអញ្ជើញគាត់ទាំងអស់គ្នាមកសូត្រមន្តនៅទីតាំងផ្ទះនៅកន្លែងណាមួយហ្នឹងនិមន្តព្រះសង្ឃមកចម្រើនព្រះបរិត្តហើយកូនចៅនឹងជូនរបស់ហ្នឹងទៅគាត់សុំថ្វាយបង្គំគាត់រួចស្រេចហើយអញ្ជើញគាត់ឡើងទៅលើជើងម៉ាដែលកូនចៅដតីគេរៀបចំទុករួចស្រេចមានទាំងទឹកនិងនឹងរួចស្រេចទៀតគេក៏នាំគ្នាស្រោចទឹកនឹងជូនជាលក្ខណៈរួមស្រោចទឹកនឹងដោះក្អែលជូនគាត់សប្បាយគិតកក្រែងណាស់អាការស្រោចទឹកនឹងហើយពេលដែលស្រោចទឹកសប្បាយរីករាយគិតកក្រែងនឹងហើយដល់ពេលស្រោចទឹកជាប់សពគ្រប់រួចរាល់អស់ទៅហើយចាស់ទុំទៅគាត់ក៏ធ្វើដំណើរទៅផ្ទះវិញទៅអាយើងអ្នកស្រោចទឹកនឹងវាទៅទឹកខ្លួនយើងបន្តិចបន្តួចហើយវានៅសល់ទឹកបន្តិចបន្តួចអសល់ទឹកបន្តិចបន្តួចហ្នឹងក៏យើងលេងបលែងគ្នាផងរួមលេងនឹងផងក៏ចាក់ដាក់គ្នាលេងបង្ហើយទឹកនឹងទៅហើយដូច្នេះអពភពជាទឹកបាយទឹកវាចេញមកពីអកតុយរបស់គេគេធ្វើណាឯងកាត់យកទឹកកតុយហ្នឹងអាគេគេស្រោចទឹកម៉ែឪសោះហ្នឹងប៉ណ្ណេះវាស្រោចទឹកនៅសល់បន្តិចបន្តួចគេជះលេងគ្នាបង្ហើយទៅឯងយកអកតុយមកហ្នឹងលេងជះទឹកបាយទឹកដាក់គ្នាអត់ប្រយោជន៍ទៅវិញទៅហើយមានត្រឹមតែអត់ប្រយោជន៍ទៅជាគ្រោះថ្នាក់ផ្សេងផ្សេងនេះគឺការស្រង់ទឹកមេដាបៃដាហើយសឹមទៅស្រង់ទឹកព្រះនៅឯវត្តស្រង់ទឹកព្រះនៅឯវត្តហើយមួយទៀតយើងធ្វើពិធីពូនភ្នំខ្សាច់ដើម្បីជាការគោរពបូជាដល់ព្រះជូឡាមនីចេតដីផងហើយនឹងជាការដែលយើងរំដោះកម្មពៀផ្សេងផ្សេងដើម្បីឧទ្ទិសបុណ្យកុសលទៅឲ្យសត្វដែលយើងជន់ដែលយើងធ្វើអំពើបាបណាមួយដោយអត់មានចេតនាយើងឧទ្ទិសនូវបុណ្យកុសលនោះជូនទៅដល់សត្វទាំងនោះហើយពិធីទាំងនោះគឺមានតាំងពីសម័យអង្គរមកម្ល៉េះសម្បីជំនាន់ព្រះបាទជ័យវរ្ម័នទី7លោកមានសម្ដែងមកបញ្ជាក់ក្នុងឯកសារប្រាប់ថានិមន្តយើងប្រពុត25ព្រះអង្គតំណាងឲ្យគ្រប់ខេត្តយកមកធ្វើពិធីស្រោចទឹកស្រោចស្រង់ព្រះនឹងឲ្យជាប់សពគ្រប់ទៅបានទាំងហើយទៅដាក់ទីកន្លែងវិញអញ្ចឹងសម័យអង្គរគេស្រោចស្រង់ព្រះគឺតំណាងប្រពុតមួយអង្គខេត្តមួយពុតមួយខេត្តមួយទៀតនោះហើយយើងក៏មានពិធីនឹងហោហែឲ្យថ្ងៃទី2ហើយយើងក៏បានលេងល្បែងប្រជាប្រិយតាមសម្រួលដល់ថ្ងៃទី3ក្តីចាប់ពីថ្ងៃទី1ទី2ទី3ក្តីគឺយើងពិធីបាំងស្គរនឹងទៅវត្តជាប្រក្តីប៉ុន្តែថ្ងៃទី3យើងទម្លាប់ហៅតែថ្ងៃឆ្លងថ្ងៃឆ្លងគឺថ្ងៃឡើងស័កឆ្លងចូលឆ្នាំថ្មីហើយអញ្ចឹងហើយទោះបីជាអ្នកមិនដែលទៅវត្តសោះក៏គឺត្រូវតែទៅថ្ងៃហ្នឹងដែរអ្នកដែលធ្លាប់ទៅទាំង3ថ្ងៃហើយក៏នៅតែទៅអ្នកមិនទៅក៏ទៅអញ្ចឹងហើយថ្ងៃហ្នឹងគឺថ្ងៃព្រឹកព្រឿនធំជាងគេមនុស្សមកភូមិដែលមិនដែលជុំគ្នាក៏ត្រូវជុំគ្នាក្នុងថ្ងៃហ្នឹងដែរសប្បាយណាស់ប្រទិសកសលរួមគ្នាដើម្បីជូនដល់មាតាបិតាបុព្វការីជនដែលស្លាប់បាក់បែកចែកឋានទៅនេះគឺជាពិធីត្រួសត្រាសហើយសូមបញ្ជាក់ក្នុងពិធីហ្នឹងទៀតពាក្យថាបាំងស្គលគឺយើងប្រគេនគឺយើងនិមន្តព្រះសង្ឃសូត្រធម៌ហើយយើងស្ដាប់ពេលដែលព្រះសង្ឃបាំងស្គលយើងស្ដាប់បាំងសូនឹងអាចដីកូលៈនឹងរបស់ដែលគួរខ្ពើមមានន័យថាលោកពិចារណាសោតធពិចារណាដូចជារបស់ប្រើប្រាស់ដែលប្រឡាក់ស
ស្បង់ជាពោអីបលៈដីមិនស្អាតទៅគួរផ្ពើមអញ្ចឹងលោកសោតធោះបាំងស្គលឲ្យយើងពិចារណាយើងស្ដាប់អញ្ចឹងបើយើងអត់ស្ដាប់អត់បានបុណ្យនេះមិនមែនលោកសោតបាំងស្គលហ្នឹងសោតហ្នឹងបញ្ចូលបល័យទៅឲ្យមេត្តាបេតាយើងអត់ទេលោកសោតឲ្យយើងស្ដាប់យើងស្ដាប់ដោយគោរពឲ្យបានបុណ្យដល់យើងបានយើងអត់ទឹះបុណ្យហ្នឹងទៅហើយបើយើងអត់យល់ឲ្យបាំងស្គលហ្នឹងចេះតែស្មានតែលោកសោតបញ្ចូលឲ្យទៅយើងអត់បានយកចិត្តទុកដាក់ស្ដាប់ក៏អត់បានដែរអញ្ចឹងរៀបរាប់ត្រួសត្រាសមកប៉ុណ្ណេះជាកម្មវិធីគោលគោលចឹងសូមញោមបានជ្រាបគណៈអបគុណបងមិញនេះព្រះអង្គមានសន្តិការពពន់ជាមួយនឹងបញ្ហាថានៅខេត្តមួយចំនួនហ្នឹងឃើញថាដោតទង់ហ្នឹងល្អខ្លាំងណាស់មានទាំងទង់ជាតិនិងទង់សាសនាការដែលដោតទង់ហ្នឹងផ្ដល់អត្តន័យសំខាន់អ្វីខ្លះដែរព្រះអង្គសម្រាប់សង្គមរបស់យើងបងទាំងសាសនាក៏ដូចជាទាំងជាតិចំពោះទង់សត្វមានអត្តន័យទាំងអស់ទង់ជាតិជាសញ្ញានៃប្រទេសជាតិនីមួយនីមួយទង់ជ័យជាសញ្ញានៃជ័យជំនះទង់សាសនាជាគ្រឿងសម្គាល់នៃសាសនាទង់ជ្វាលាគឺជាទង់សម្រាប់លម្អក្នុងកម្មវិធីបុណ្យទង់ហៅថាបដាកគឺคล้ายមកជាបដាពាក្យស្លោកនិងបដាដាក់ថាសួរស្ដីឆ្នាំថ្មីជូនពរឆ្នាំថ្មីក៏រាប់បញ្ចូលពាក្យថាទង់ដែរបដាកមួយធ្យៈជៈមួយធ្វៈជៈមួយឬក៏កេតុមួយមានន័យថាទង់ដែរកេតុមានន័យថាទង់ឬក៏កម្រងភ្លើងកម្រងពន្លឺអញ្ចឹងបានជាក្រៅពីទង់យើងដាក់អំពូលមានភ្លើងឆ្វាក់ឆ្វែងជាផ្កាជាភ្ញីជាគោមនឹងរាប់បញ្ចូលក្នុងទង់ដែររាប់បញ្ចូលក្នុងគ្រឿងលម្អមួយដែរកម្រងទង់កម្រងពន្លឺហៅថាកេតុហៅថាធ្យៈជៈហៅថាធ្វៈជៈហៅថាបដាកនិងហៅថាទង់អត្តន័យនៃការប្រើប្រាស់ទង់មានច្រើនមានទង់ផែបទង់នាគរាជទង់ជ័យទង់ជ្រុងទង់កពើទង់ជាតិទង់សាសនាប៉ុន្តែអត្តន័យដែលប្រើសំខាន់ក្នុងកម្មវិធីបុណ្យនេះគឺការសម្ដែងការរៀបចំឲ្យស្អាតនិងទទួលពរជ័យទទួលជ័យជំនះលះបង់ឧបទ្រពការកណីមោះមីក្នុងឆ្នាំចាស់ជាពិសេសការលើកទង់ជ័យដែលដាក់មកនេះគឺថាជ័យជំនះឈ្នះអស់មារសត្រូវឧបសគ្គដែលយើងតស៊ូមកតាំងពីដើមមកទោះបីមានការស្មុគស្មាញអីយ៉ាងណាឥឡូវយើងបានជោគជ័យព្រោះយើងនៅរស់មកដល់ឆ្នាំថ្មីហើយយើងរស់យើងធ្វើការបានសម្រេចមកដល់ហ្នឹងហើយអញ្ចឹងយើងត្រៀមបុកសរុបលទ្ធផលការងារយើងហើយត្រៀមខ្លួនដើម្បីធ្វើការក្នុងឆ្នាំថ្មីទៀតបានជាប្រពុតបានត្រាស់ដឹងឡើងមានការលើកដងទង់ដាក់មុខពហិមុខអីហ្នឹងគឺថាសញ្ញានៃជ័យជំនះប្រពុតព្រះអង្គឈ្នះមីម្ល៉េះហើយតុងមួយនឹងមានន័យថាជ័យជំនះដូចយើងធ្វើសង្គ្រាមលើកតុងជ័យគឺជ័យជំនះហើយបើលើកតុងសមិនចាញ់គេហើយបើតម្លាក់តុងចុះក៏មិនចាញ់គេដែរហ្នឹងគឺចាញ់គេអញ្ចឹងតុងនឹងមានអត្តន័យច្រើនតុងខ្លះជាសញ្ញានៃចាញ់តុងខ្លះជាសញ្ញានៃការស្លាប់អីចឹងទៅប៉ុន្តែតុងក្នុងពិធីបុណ្យជាតិបុណ្យសាសនាយើងនេះយើងមានប្រើតុងកពើជាតំណាងនៃ24ប្រការរបស់ភិក្ខុសង្ឃក៏អាចថាបានឲ្យពិចារណាប៉ុន្តែតុងកពើនឹងឧបគុតផ្ដាំមកថាបើមានបុណ្យមានពីមានកម្មវិធីអីមួយត្រូវដាក់ទង់កពើនឹងឡើងដើម្បីជាសញ្ញាឲ្យពួកអមនុស្សពួកមារកាចទាំងឡាយហ្នឹងមិនហ៊ានមកបៀតបៀនព្រោះថាកន្លែងគេធ្វើបុណ្យក្នុងកាលពីធម្មសោកកសាងចេតិយហ្នឹងមានការបុណ្យឆ្លងចេតិយឲ្យទៅថ្ងៃឆ្លងហ្នឹងគឺមានពួកមារវាឡើងមកអុកឡុកធ្វើជាភ្ជុះជាលៀងជាផ្គរអីទៅឲ្យឧបគុតលោកមានរិទ្ធលោកដឹងលោកបានសម្ដែងរិទ្ធតបជាមួយមារហ្នឹងដឹងទៅមារហ្នឹងក៏សុំទោសសុំចាញ់លោកទៅបានលោកផ្ដាំថាកុំឲ្យមកបៀតបៀនគេពេលគេមានកម្មវិធីធ្វើបុណ្យធ្វើអីចឹងណាហើយបានមានសួរថាចឹងឆ្នាំមិនមិនទៅដែលពេលមានកម្មវិធីបុណ្យឆ្នាំថាដាក់ទុំឆ្នាំដល់កន្លែងណាគេដាក់ទុំកន្លែងហ្នឹងគឺគេធ្វើបុណ្យធ្វើទានគេកុំទៅបៀតបៀនគេចឹងបានកម្មវិធីបុណ្យយើងត្រូវដាក់ទុំនៃទី1លម្អនៃទី2លើកតម្កើងនៃទី3គឺដើម្បីការពារពីឧបសគ្គគ្រោះថ្នាក់ដែលកើតពីអមនុស្សមារកាចការលើកតម្កើងគឺលើកតម្កើងទង់ជាតិលើកតម្កើងទង់សាសនាជាតំណាងរស្មី6ពណ៌របស់ព្រះពុទ្ធលើកតំណាងជាតិគឺអច្ឆរិយៈប្រទេសរបស់យើងដែលបានរុងរឿងរីកចម្រើនមករស់រានមានជីវិតជា
អធិបតេយ្យភាពរបស់ស្រុកយើងមានទង់សម្រាប់សម្គាល់ជាតិសាសន៍យើងអញ្ចឹងណាអញ្ចឹងការដែលលើកទង់នេះគឺការគ្រប់គ្រងជាតិគ្រប់គ្រងសាសនានិងគ្រប់គ្រងពិធីផ្សេងៗនៅក្នុងសាសនាយើងអញ្ចឹងហើយហើយម្យ៉ាងទៀតលើកពីនឹងទៀតគឺស្អាតតម្រងតាមវត្តតាមអារាមបើបន់ចូលឆ្នាំគឺគ្មានឃើញទង់មិនឃើញអីមួយដូចសង្ហេសង្ហោតប៉ុន្តែបើទៅតាមផ្លូវមានទង់ប្រោកប្រេងគឺស្អាតល្អដូច្នេះហើយសូមសំណូមពរឲ្យមេភូមិមេឃុំគ្រប់ខេត្តក្រុងទាំងអស់នឹងសំណូមពរទាំងអាចារ្យគណៈកម្មការអំពាវនាវឲ្យប្រជាជនក្នុងភូមិក្នុងស្រុកនឹងដាក់ទង់ឲ្យតាមមុខផ្ទះឲ្យគ្រប់គ្រប់គ្នាទៅទង់ជាតិក៏បានទង់សាសនាក៏បានដាក់តែងឲ្យមុខមុខផ្ទះទាំងអស់ទៅយើងនឹងឃើញអ្វីដែលផ្លែកហើយផ្លែកហើយធ្វើឲ្យចិត្តយើងរីករាយសប្បាយអញ្ចឹងទៅវាជាប្រភពនៃមង្គលល្អក្នុងឆ្នាំថ្មីយើងនឹងបានសេរីសួស្តីថ្មីលះបង់ឧបទ្រពក្នុងឆ្នាំចាស់ក៏គណៈបងអរគុណបងដែលបានជម្រាបបានសិទ្ធិគណៈបងអរគុណបងដែលបានបកស្រាយពាក់ព័ន្ធបញ្ហាទុំនេះឃើញថាប្រសើរខ្លាំងណាស់ទាំងជ័យជំនះក៏ដូចជាលើកតម្កើងសាសនានិងជាតិរបស់យើងតាមរយៈពិធីដ៏ប្រសើររបស់កម្ពុជាយើងនេះថ្ងៃទី2ពាក់ព័ន្ធជាមួយនឹងការស្រង់ព្រះនេះឯងឃើញថាការដែលស្រង់ឬក៏មុជទឹកឲ្យឪពុកម្ដាយហ្នឹងគឺជារឿងដែលយើងធ្វើតាំងពីទំនៀមទម្លាប់មករឿងនឹងឯងអាចនាំសេរីសុស្ដីអីខ្លះដែរបងឬក៏បើសិនជាតាមពុទ្ធសាសនានឹងយើងទទួលបានបុណ្យកុសលអីខ្លះដែរបងប្រាប់បងមួយបាទរឿងនេះបើយើងគិតឲ្យស៊ីជ្រៅមែនទែនទៅគឺគួរតែយើងត្រូវធ្វើយើងគិតមិនចេះបន្តិចថាយើងជាកូនចៅដែលកើតឡើងជាពាក់ថ្លៃបាយថ្លៃទឹកថ្លៃម្ហូបអាហារថ្លៃសុពតខោអាវម៉ែឪថាច្រើនណាស់យើងរៀបរាប់មិនដឹងថាប្រមាណទេឥឡូវវាច្រើនមុខពេកកុំអាគិតគិតពីរឿងទឹកមួយបានតើម្ដាយងូតទឹកឲ្យយើងប្រមាណដងក្នុងមួយថ្ងៃហើយក្នុងមួយអាទិត្យពុកម្ដាយងូតទឹកឲ្យយើងប្រមាណដងកាលយើងតាំងពីតូចកើតមកនោះហើយក្នុងមួយខែគាត់ងូតទឹកឲ្យយើងប្រមាណដងហើយគាត់ដោះកែលឲ្យយើងកន្លែងណាខ្លះហើយគាត់បោកខោឲ្យយើងប្រមាណដងអញ្ចឹងយើងគិតមើលប៉ុណ្ណឹងថាគាត់ងូតទឹកឲ្យយើង 3-4 ដងក្នុងមួយថ្ងៃក៏មានហើយដោះកែកន្លែងណាថាតើណាគាត់ទៅដោះដែរហើយតម្រាំយើងចេះងូតទឹកខ្លួនឯងដែលគាត់លែងងូតលែងដោះកែលហើយយើងសួរថាតើគាត់ងូតឲ្យយើងបានប្រមាណដងម្នាក់ដែរហើយអាចរាប់ពាន់ដងគ្រាន់តែរឿងទឹកមួយមុខគាត់ងូតឲ្យយើងរាប់ពាន់ដងចុះយើងវិញយើងងូតទឹកដោះកែលឲ្យម៉ែបាន1000ដងហើយនៅគាត់ណាប៉ុណ្ណឹងយើងគេថាចាញ់បាត់ហើយបើយើងគិតឲ្យស៊ីជ្រៅទៅតួនាទីកូនចៅងូតទឹកឲ្យម៉ែត្រឹមមួយឆ្នាំម្ដងនេះពុំតន់សមនឹងអ្វីដែលគាត់ធ្វើឲ្យយើងនោះទេប៉ុន្តែតួជាយ៉ាងណាយើងត្រូវតែព្យាយាមកូនចៅមួយចំនួនមិនហ៊ានថ្វាយអង្គមមេត្តាបិតាទេប៉ុន្តែបើទៅព្រះហ៊ានថ្វាយអង្គមព្រះមិនហ៊ានស្រោចទឹកឲ្យម៉ែឪទេប៉ុន្តែបើទៅវត្តហ៊ានស្រោចទឹកឲ្យព្រះស្រោចទឹកឲ្យថ្មក្លាស្រោចទឹកជឿថ្វាយព្រះក្តីសត្តបុណ្យកុសលទាំងអស់ប៉ុន្តែសំខាន់បំផុតរឿងដែលវាត្រូវចំណេញគឺព្រះរស់រៀនមានជីវិតនៅព្រោះព្រះថ្មព្រះស៊ីម៉ង់យើងបានបន់ដោយសារចេតនាយើងតាំងគោរពជាពុទ្ធរូបបានបន់ដោយសារចេតនារបស់យើងប៉ុន្តែមេត្តាបិតានេះជាព្រះដែលនៅរស់រៀនមានជីវិតសកម្មភាពជាចេតនាក្តីជាសកម្មភាពចេញទៅក្តីក្នុងដួងចិត្តគាត់ប្រកបត្រេកអរវាបានបន់ខ្លាំងណាស់កូនខ្លះម៉ែតាំងពីកើតទល់ស្លាប់មិនដែលឃើញកូនស្វាយអង្គមអីម្ដងមិនដែលឃើញកូនមុខទឹកឲ្យម្ដងកូនខ្លះមិនដែលឃើញណែម៉ែខ្លះមិនដែលឃើញកូនមកស្រុចទឹកជូនដោះក្អែលជូនឥឡូវស្លាប់បាត់ដូច្នេះហើយយើងទាំងអស់គ្នាអាចមានកម្មពីញោមញាតិបងប្អូនទាំងឡាយក្នុងសាសនាពុទ្ធដែលលោកសំដែងថាកម្មពីមនុស្សម៉ែនឹងឪនឹងទេប៉ុន្តែកើតឡើងមកកូនខុសគ្នាកូនបងស្អាតកូនប្អូនអាក្រក់
កូនបងស្លូតកូនប្អូនកាចហើយមុខមាត់រៀងរឹកជួនកាលខុសខុសគ្នាមិនមកសបុកមានអ្នកសជាងមានអ្នកខ្មៅជាងមានអ្នកស្អាតជាងហើយមិនក៏ម៉ែនឹងឪនឹងដាក់កូនអត់ឲ្យមុខដូចគ្នាមានអ្នកស្អាតអ្នកក្រក់ហើយកូនខ្លះកើតមកពីការភ្នែកកូនខ្លះមុខវាចពីការពរាទាំងអស់ហ្នឹងថាកម្មពៀមកពីអីលោកថាមួយចំនួនធំដែលកម្មពៀជាមួយឪពុកម្ដាយដូចជាកាលពីគាត់ស្ដីនិយាយជេរប្រដៅយើងទៅយើងខឹងគាត់ធ្វើមុខកញ្ញើកញ្ញើដាក់គាត់អត់ទៅនឹងហើយដែលកម្មពៀនាំឲ្យយើងកើតឡើងមកមុខកញ្ញើមុខមិនស្អាតទេអាក្រក់ម្ល៉េះហើយគិតតែពីខំតបតែងកែសម្ផស្សយ៉ាងណាក៏នៅតែចាញ់គេស្អាតពីធម្មជាតិគេថែមប្រេងបន្ថែមនេះទៅគេឈ្នះអ្នកខ្លះធ្លាប់សម្លក់ធ្លាប់សម្លឹងមេដាបីដានាំឲ្យយើងកើតមកទៅមានមុខមាត់ភ្នែកមិនប្រកដីទៅរហូតទៅជាសលេវសលៀងដើរទៅលិចមើលទៅកើតបាញ់មន់ងាប់ទៀដកដើមទ្រពងាប់ដើមប្រទេសគួយសម្លឹងមីដល់លស៊ីគទាវអញ្ចឹងទៅណាទាំងអស់ហ្នឹងបុរាណលោកថាមិនមែនម៉ែហ្នឹងអ្នកដាក់ឲ្យយើងកើតមកវាអញ្ចឹងទេគឺកម្មពីរបស់យើងនេះទៅតាមធម៌កម្មពីមកពីអីមកពីយើងធ្លាប់មានបាបជាមួយម៉ែស្ដីនិយាយជេរថាតមាត់កជាមួយគាត់ប្រើគាត់អញ្ចឹងកម្មពីឲ្យកើតជាខ្ញុំបង្រើគេមកជីវិតរស់នៅតែបង្រើគេមករហូតហើយជួនកាលកើតជាគោកបីតម្រៃសេះអូអទេឲ្យគេទាំងអស់នេះគឺគេត្រូវសុំខមាទោសគាត់ក្នុងឱកាសស្រោចទឹកបានជាគេមានក្នុងសង្គមខ្មែរមានកម្មវិធីបុណ្យមួយគឺបុណ្យចម្រើនព្រះជន្មឬហៅថាបុណ្យកតញ្ញូអ្នកខាងតកែវពតគេនិយមហៅថាបុណ្យសាមញ្ញពិស័យគឺគេបុណ្យកតញ្ញូដែលគេដាក់បោះស្បុកស្រោចទឹកម៉ែឲ្យគេហ្នឹងជាកិច្ចសុំខមាទោសកម្មពីទាំងហ្នឹងហើយបើគាត់នឹងយកយល់ទៅគាត់ទៅឲ្យពរយើងកុំឲ្យជាប់កម្មជាប់ពីយើងក៏រួចខ្លួនអញ្ចឹងណ៎ណាដែលមានម៉ែឪនៅរស់ហ្នឹងយើងបានទៅស្រោចទឹកទៅសុំទោសគាត់នឹងសំណាងធំហើយពីព្រោះបើមិនតាន់បានសុំខមាទោសគាត់ទេជាពាក់គាត់ហើយជាពាក់តាំងពីគាត់ងូតទឹកឲ្យយើងគាត់ដោះកែលឲ្យយើងគាត់បោកខោឲ្យយើងសុខបែបយ៉ាងមកយើងជាពាក់គាត់ណាហើយលោកតែមានកម្មមានពីទៅកាជាខ្ញុំមិនរើគេមែនទៅមិនវិបបានជាកូនចៅត្រូវទៅបំពេញកតាបកិច្ចនេះចំពោះមេដាបៃតានឹងជារឿងសំខាន់របស់សាសនាបានគេកើតកម្មវិធីបុណ្យស្រោចទឹកព្រះនេះចំពោះផ្នែកខាងស្រោចទឹកព្រះនៅឯវត្តឯនៅឯផ្ទះនេះស្រោចទឹកមេដាបៃតាឬចាស់ទុំនេះហើយយើងស្រោចទឹកព្រះនៅឯវត្តទៀតពពុតលោកសំដែងថាមេដាបៃតាជាព្រះនៅក្នុងផ្ទះបើកូនចៅធ្វើបុណ្យជាមួយព្រះនៅឯវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយមេដាបៃតាក៏បានបុណ្យប៉ុណ្ណឹងស្រោចទឹកជូនមេដាបៃតានេះបានបុណ្យខ្លាំងណាស់បានលោកលើកឡើងពីជាដកនិទានផ្សេងផ្សេងដូចកើតជាសវណ្ណសាមគឺស្រោចទឹកថែទាំបង្រើមេដាបៃតាដែលចាស់ជរាហើយរែកទៀតអញ្ចឹងទេវតានឹងថែអាសាទៅណាក៏ទេវតាថែអាសាបានជាយើងមើលមនុស្សយើងដូចគ្នានេះគេក៏ចង់រស់យើងក៏ចង់រស់អ្នកចង់រស់មួយចំនួនវាត្រូវស្លាប់ទៅវិញស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដោយហេតុនេះដោយហេតុនោះបើជាអ្នកខ្លះមិនក៏មិនស្លាប់នៅរស់មិនក៏មានអាចកំបាំងខុសគ្នាទៅនឹងថាបើតាមធម៌ណាអ្នកដែលនៅរស់នឹងអ្នកនឹងមានបុណ្យមានអានិសង្សគឺទេវតាជួយថែអាសាផ្លូវនឹងទៅប្រុងគ្រោះថ្នាក់គេគាត់មិនអោយទៅមានបញ្ហាត្រូវវាងថ្ងៃនឹងទៅនឹងមានឧបសគ្គគ្រោះថ្នាក់គឺគេបន្ទុចយើងមិនអោយទៅដូច្នេះយើងធ្វើកិច្ចការងារអ្វីអ្វីទាំងអស់ហាក់ដូចជាមានអ្វីមួយដែលដឹកនាំខ្លួនយើងនឹងឲ្យចេញមកចំតែផ្លូវល្អចំតែសុខចំតែចម្រើនហើយដល់តែអ្នកអត់មានបុណ្យជួយមានតែបាបដឹកនាំទាញយើងទៅវិនាសទាញយើងទៅហិនហោចនេះហើយបានគេថាអានិសង្សផលបុណ្យ
អ្នកដែលដឹងគុណមេត្តាបិតាជីវិតវែងជីវិតថ្លៃទៅណាមកណាទេវតាថែអាសានិយាយពីមនុស្សគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកតម្កើងតម្លាំងយុសតម្លាំងស័កពីព្រោះធ្វើបុណ្យជាមួយមេត្តាបិតានេះដូចព្រះផ្ទាល់ហើយបើគាត់ឲ្យពរយើងកូនអើយសុខសប្បាយកូនអើយរកទទួលទានមានបានណាកូនពាក្យនេះយើងទៅដើររត់ពេញតាមសាគ្មានលក់ទេគឺពាក្យចេញពីមាត់ម៉ែមាត់ឪយើងហ្នឹងគឺប្រកែណាគឺនឹងបានស័ក្តិសិទ្ធិដូចពាក្យមាត់គាត់ថាកុំឲ្យគាត់ជេរបន្តិចផ្ដាសាយើងណាបើគាត់ជេរបន្តិចផ្ដាសាអត់បានទេដូចក្នុងមង្គលនិយាយពីម្ដាយម្នាក់ជេរកូនកូនចង់ទៅរកស៊ីចំនួនណាពីម្ដាយម្នាក់ដែលនៅក្នុងមង្គលប្រសូតហ្នឹងមង្គលតាទីពនីហ្នឹងជេរកូនខាត់កូនកុំឲ្យទៅរកទទួលទានកូននឹងនៅទៅរឹងទៅជេរកូនកូនឯងទៅទៅកបីនៅឯព្រៃវត្តដាក់ទំនេរឲ្យកបីវត្តហើយពេលកូននឹងរត់ទៅដល់ព្រៃក្បែរមាត់សមុទ្រចេញកបីមកដេញវត្តកូនមែនបានកូននឹកថាយីពាកម៉ែជេរថាឲ្យកបីវត្តកូនឥឡូវកបីវត្តមែនក៏លើកដៃសំពះទៅលើថាម៉ែបើម៉ែឯងជេរកូននឹងចិត្តចង់ឲ្យកូនវិនិច្ឆ័យមែនកបីអើយវត្តកូនឲ្យស្លាប់មកប៉ុន្តែបើថាគាត់ជេរគាត់ស្ដីចិត្តគាត់នៅតែស្រឡាញ់អាណិតកូននេះកបីក៏អាចធ្វើអីខ្ញុំបានឡើយគ្រាន់តែប៉ុណ្្នឹងកបីវាទន់កងបានក្នុងធម៌លើកលើកឡើងថាមែនឃើញណាទឹកចិត្តម៉ែឪទោះបីគាត់ជានិយាយស្ដីបន្តិចផ្ដាសាយ៉ាងណាក្នុងចិត្តគាត់នៅតែអាណិតនៅតែស្រឡាញ់ចង់ឲ្យកូនបានសុខចម្រើនអញ្ចឹងកុំឲ្យកូនចៅភ្លេចគុណទឹកដោះម្ដាយថ្លៃហេតុហ្នឹងយើងស្រោចទឹកមេត្តាបិតាគាត់នឹងជូនពរយើងឲ្យសុខចម្រើននិងសុខហើយសឹមទៅស្រង់ព្រះនៅឯវត្តហើយស្រង់ព្រះនៅឯវត្តមានក្នុងគម្ពីរមហាសង្ការសូត្រសម្ដែងពីប្របាទប្រសេនតិកោសលសួរពពុទ្ធថាពេលចូលឆ្នាំពេលសង្ក្រាន្តមកដល់នឹងយើងត្រូវធ្វើម៉េចហើយពពុទ្ធក៏ផ្ដាំប្រាប់ថានិមន្តព្រះសង្ឃគ្រូឧបជាយាចារអ្នកមានគុណធម៌នឹងស្រោចទឹកទៅហើយក៏បានធ្វើស្រោចទឹកចឹងទៅហើយក្នុងអានិសង30នៅក្នុងបញ្ញាសជាដកក៏បាននិទានពីប្របាទពុព្ភរាជនិមន្តព្រះឧសបថេដែលជាបថេរៈមានគុណធម៌ជាប្រសងនឹងស្រោចទឹកស្រង់ទឹកថ្វាយប្រគេនជូនយ៉ាងដែរអានិសង្ឃនាំឲ្យបានកើតមកជាស្ដេចចក្រពត្តិមានយុសស័កមានបរិវារលោកសំដែងច្រើនជាអនេកកបកាថាអានិសង្ឃអ្នកស្រោចទឹកព្រះស្រង់ទឹកព្រះស្រង់ទឹកមេត្តាបិតាគ្រូឧបជាយាចារនេះរមែងទទួលបាននៅសេចក្តីសុខចម្រុងចម្រើនដោយដែលធ្លាប់និទានកន្លងមកអញ្ចឹងក៏ណាសូមគណៈព្រះអង្គគណៈនៅមានរឿងមួយទៀតដែលព្រះអង្គបានបកស្រាយក៏ដូចជាបានមានសន្តិការពាក់ព័ន្ធជាមួយនឹងថាថ្ងៃទី3ហ្នឹងយើងបានពូនភ្នំខ្សាច់តើមានរឿងរ៉ាវអីនៅក្នុងពុទ្ធសាសនារបស់យើងព្រះអង្គពាក់ព័ន្ធជាមួយនឹងបញ្ហាពូនភ្នំខ្សាច់នេះហើយហេតុអីបានជារៀងរាល់ឆ្នាំហ្នឹងយើងឃើញមិនត្រឹមតែចូលឆ្នាំទេឃើញមានការពូនភ្នំខ្សាច់ហ្នឹងមានបន់ផ្សេងផ្សេងសប្តាហ៍ថ្ងៃនេះនៅស្រុកខ្លះមានដល់ភ្នំស្រូវនិងភ្នំអង្គរប៉ុន្តែស្រូវអង្គរខ្សាច់វាគ្រាន់តែជាវត្ថុធាតុដើមប៉ុន្តែគោលបំណងគឺធ្វើជាភ្នំហើយដល់ឲ្យហើយកិច្ចការងារទៅរបស់នឹងយកប្រើការកើតភ្នំខ្សាច់នៃទី1ជាតំណាងចូឡាមនីចេតីគឺជាចេតីកាលពីប្រពុតព្រះអង្គព្រះនិព្វានទៅគេចែកប្រធានទឹកសັດទាំង8នគរពីដំបូងហ្នឹងក៏អត់ទាន់មានចេតីក្បាច់ក្បួយដូចយើងឥឡូវដែរគឺចេតីតង្កល់ធាតុហ្នឹងគឺដីខ្សាច់ធ្វើតែដីខ្សាច់ពុកពុកអញ្ចឹងទេដាក់ទៅបូជាគោរពទៅក៏លុះបានពុទ្ធសាសនាកន្លងទៅ224ឆ្នាំជាងក្រោយមកគឺសម័យប្របាទធម្មសោកកើតឡើងនឹងបាននាំគ្នាកើតជាការច្នៃប្រឌិតធ្វើជាចេតីមានក្បាច់មានកបោកាន់តែស្អាតទៅស្អាតទៅតាមជាតិសាសន៍រៀងខ្លួននឹងចេតីពីដើមគឺធ្វើពីដីខ្សាច់បានមានពាក្យមួយថាវាលោកៈចេតីវាលោកៈចេតីនឹងគឺចេតីធ្វើពីដីខ្សាច់ការគោរពយើងឃើញថាវាជាដីមែនប៉ុន្តែចេតនាគោរពបូជាដល់ព្រះធាតុរបស់ពុទ្ធធាតុរបស់អ្នកមានគុណដែលតម្កល់នៅក្នុងចេតីនឹងបានអានិសង្ឃបានជាលោកនិទានដោយពុទ្ធិស័តលោករៀបចែងទៅចំនួនជួញប្រែតាមសិពើ
្រាប់តែឃើញនៅមាត់សមុទ្រនឹងមានដីខ្សាច់ហើយលោកក៏ទៅកាយពុកពុកហើយថ្វាយបង្គំទៅម្នាក់ឯងចាត់ទុកថាជាចេតិយឧទ្ទិសចំពោះព្រះអរហន្តចំពោះអីចឹងទៅដល់ទៅពេលលោកចេះគោរពបូជាចឹងលោកចេញដំណើរទៅតាមផ្លូវសមុទ្រពេលមានភ័យអសន្នពេលភ័យលិចទុកលិចសំពៅស្លាប់អ្នកដែលដតីគេស្លាប់អស់ពពុទ្ធសាសនាចេះតែរស់រៀនមានជីវិតមកដល់ស្រុកវិញទៅរហូតទៅរកចំនួនទីណាគេមានឧបសគ្គអីលោកចេះតែរស់ចេះតែសុខមករហូតបានសើរឺពេលព្រះអង្គត្រាស់ដឹងហើយនឹងថាតើហេតុផលនោះមកពីអីបានជាសុខអានិសង្ឃការគោរពដល់បច្ចេកដីហ្នឹងទៅណាមកណាគឺទេវតាស្រឡាញ់ចូលចិត្តអាណិតអាសូរមនុស្សក៏គេស្រឡាញ់ចូលចិត្តអាណិតអាសូរយើងគេលើកតម្កើងកម្លាំងយុទ្ធកម្លាំងស័កដោយសារយើងដឹងគុណមេត្តាបិតាចេះគោរពសំបីតចេតីតម្កល់ធាតអធិគុណរបស់មេត្តាបិតាអធិគុណរបស់ពុទ្ធជាអង្គម្ចាស់ជាដើមអញ្ចឹងការគោរពចេតីនេះពិខុសង្ឃម្អងបោះសម្អាតចេតីនឹងទៅឡើងទៅលើចេតីនឹងដល់ពេលលោកល្អលជើងធ្លាក់នោះលោកភាវនាថាប្រិតតាំងម៉ងរៈកតុព្រះប្រិតទុយរសានៅខ្ញុំផងក៏លោកធ្លាក់មកអត់មានគ្រោះថ្នាក់អីដោយសារទេវតានិងអនុភាពនៃព្រះប្រិតទៅជួយទុកជួយការពារលោកមិនឲ្យមានគ្រោះថ្នាក់រីឯអ្នកដែលគោរពចេតីនឹងបោះសម្អាតចេតីទីលានចេតីនឹងទីសាធារណៈទីវត្តវារាមក្នុងពេលបុណ្យចូលឆ្នាំនឹងយើងបោះសម្អាតមិនមែនថាតលគេមើលយើងឃើញបានយើងបានបុណ្យបានយើងធ្វើមិនមែនទេការដែលបានបុណ្យគេមិនឃើញក៏ដោយឃើញដើរតាមផ្លូវទៅឃើញសម្រាមឃើញអីយើងរើសដាក់ធុងយើងបោះសម្អាតទៅមិនមែនខ្លាចគេថាយើងជូខ្លាចគេថាយើងអន់អត់ទេអ្នកដែលឃើញសម្រាមឃើញរបស់នៅកណ្ដាលផ្លូវរាយប៉ែដាក់ហួសទេគេថាអន់ហើយបើយើងឃើញអញ្ចឹងគេថាយើងមានគំនិតចេះសម្អាតចេះជួយថែទាំឬដាក់ធុងអញ្ចឹងទៅវាអត់អន់ទេគេថាបានអានិសង5ទី1ខ្លួនយើងនឹងជ្រះថ្លាវត្តអារាមភូមិស្រុកផ្ទះសំបែងពេលឃើញស្អាតយើងជ្រះថ្លាសប្បាយរីករាយក្នុងចិត្តហើយទៅសប្បាយគិតក៏ល្អនិយាយក៏ល្អរស់នៅដោយតែមង្គលហើយតែវាតបប្រមល់ក្នុងព្រោះស្អាតធ្វើអីក៏អត់ល្អដែរទី2អ្នកដតីមកនាំឲ្យគេជ្រះថ្លាដែរទី3ខ្លួនយើងនឹងឯងគឺថារមែងជាទីស្រឡាញ់របស់អ្នកដតីមានទេវតាជាដើមទី4ពេលដែលយើងស្លាប់ទៅនឹងបានកើតក្នុងទីខ្ពង់ខ្ពស់មានឋានសួគ៌ជាដើមទី5បើយើងកើតជាមនុស្សនឹងមានរូបឆោមលោកពណ៌ស្អាតល្អជាងគេដោយសារអានិសង្សបោះសម្អាតទីលានចេតិយអីជាដើមនឹងដូចជាព្រះមិលិនអ្នកប្រសែននៃនឹងដែលមានបញ្ញាឆ្លាតដូចជាអភ័យថែដែលលើកល្បីថាឆ្លាតស្អាតពីជំនាន់ព្រះនឹងសិតអានិសង្សបោះសម្អាតផ្ទុយទៅវិញទីលានចេតិយវត្តអារាមកន្លែងណាដែលយើងធ្វើឲ្យប្រឡាក់សម្មេមសមោមដូចជារឿងសោចិលោមយៈអីជាដើមនឹងការទៅជាប្រែតដូចជាប្របាត់សឹមវិសាហ្នឹងមានទូសត្រូវគេអាបាតជើងវះកនកនប្រឡាក់ដោយអំបិលនឹងពេញល្ងយទៅឆ្អើភ្លើងហើយឲ្យឆ្អិនណាវេទនានឹងដោយសារអីថាពីជាតិមុនចិត្តដីគេលាបលនស្អាតហើយឯងទៅដើរជន់ឲ្យប្រឡាក់ប្រឡោបានជាកម្មពៀហ្នឹងត្រូវគេវះបាតជើងកនកនយ៉ាងខ្ញុំកណាធម្មភាពសូមបញ្ជាក់ថានៅប្រទេសស្រីលង្កានិងប្រទេសអ្នកកាន់ពុទ្ធសាសនាមួយចំនួនមានលង្កាជាដើមនឹងទីលានចេតីកន្លែងគេគោរពកន្លែងតម្កល់អធិធិសូមបីតែខ្លួនយើងទៅនឹងតែស្បែកជើងយើងគឺទៀតឲ្យយកចូលទេក្នុងវត្តនៅតាមផ្លូវលវងវត្តនឹងមានរោងសម្រាប់ទុកស្បែកជើងមានអ្នកអង្គុយយាមនៅនឹងហើយគេយាមស្បែកជើងរបស់យើងយើងឲ្យលុយគេតាមសធាអញ្ចឹងទៅគេអត់ឲ្យពាក់ស្បែកជើងចូលទេអ្នកស្លៀកពាក់អត់មានពណ៌សគេឲ្យចូលដែរអ្នកដែលធ្លាប់ទៅដឹងហើយសម័យតកង់ឡានបើកឡានជូនយើងទៅហើយគាត់ចូលគាត់ប្រាប់ថាគាត់អត់ហ៊ានចូលទេពីព្រោះវត្តស្រុកនេះកន្លែងតម្កល់ប្រធាននឹងបើយើងមិនបានស្លៀកសពាក់សទេគេមិនឲ្យចូលទេយ៉ាងហោចក៏មានអាវសមួយដែរបានចូលបានហើយបើយើងស្លៀកពាក់មិនសមរម្យដាច់ខាតតែម្ដងគឺគេមិនឲ្យចូលតរសោះគេគោរពដល់ម្លឹង
ម្ល៉េះហើយយើងមិនថាហាមដល់ថាមិនមែនឲ្យថាពាក់ស្បែកជើងក្នុងវត្តទេយើងពាក់ចុះប៉ុន្តែថាដល់តឡាងលើទីលានចិត្តីឡើងកន្លែងសំខាន់ហ្នឹងអាចដោះបានយើងត្រូវតែដោះដើម្បីគោរពអញ្ចឹងដែរនេះការគោរពចឹងការពួនក្នុងខ្សាច់ហ្នឹងនៃទី1គោរពដល់ចូលឡាមនីចេតីគឺគេតម្កល់ប្រកេសសិទ្ធិរបស់ប្រពុតនៅឯឋានសួគ៌ហ្នឹងហើយគេធ្លាប់គោរពបានបន់បានអីសោះហើយយើងឡើងទៅមិនដល់បានយើងអធិដ្ឋានយកដីខ្សាច់ហ្នឹងធ្វើជាចេតីហ្នឹងដើម្បីគោរពថ្វាយអង្គមនេះនៃទី1នៃមួយទៀតកើតឡើងដោយសារការគោរពបូជាដែរប៉ុន្តែបុរាណលោកពូថាសុំរំដោះរំលោះរំលៀងកម្មពីឧបមាដូចយើងដុតសំរាមយើងបោសសំរាមអីទៅសម្អាតពេញនោះទៅដាច់ផ្ទះដាច់សបុកកដៀសបុកសម៉ោចអីបោសដាច់ពេញណាត់ពេញណៃក៏លោសัตว์ទាំងនោះវាខឹងវាជេរដាក់ទំងាយយើងទៅវាឲ្យយើងភ្លើងឆេះផ្ទះវាឲ្យយើងគ្រោះថ្នាក់អីទៅឲ្យយើងអត់មានចេតនាធ្វើអីវាម្ល៉េះហើយគឺគេសុំខមាទោសកុំឲ្យជាប់កម្មពីជាមួយសัตว์អស់ហ្នឹងបាននិយាយពីរឿងអានាំងលោកកាំងសនីទេវបុត្រនោះថាពីជាតិមុនមកនោះប្តីនឹងអ្នកនេសាទទេប្រពន្ធនឹងនៅផ្ទះទៅដាក់ចង្ហាន់លោកធ្វើបន់ក៏ស្លាប់ទៅទៅកើតឋានសួគ៌ហើយប្តីនឹងធ្លាប់ទៅទៅបបាញ់សត្វទៅថ្ងៃមួយនោះក៏បានដាក់ចង្ហាន់មួយចានដល់ភិក្ខុសង្ឃមួយអង្គដែលលោកនិមន្តបិណ្ឌបាតហើយមិនជាជ្រះថ្លាអីផងទេប៉ុន្តែលោកនឹងមិនព្រមទៅណាជាតែតាមសុំចង្ហាន់នឹងដាក់ថ្វាយមួយចានទៅដល់តលោកឆាន់ទៅក៏ជ្រះថ្លាតាមក្រោយដល់ពេលគាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ហ្នឹងត្រូវបាន7ថ្ងៃទេប៉ុន្តែគាត់ត្រូវទៅនរកពីដើមគាត់ធ្លាក់ទៅក្នុងទីកន្លែងតំណាក់យមរាជដល់ទៅគេយកទៅបោះក្នុងដៅភ្លើងនរកឬកន្លែងឃើញភ្លើងហ្នឹងឆេះពណ៌ដូចជាពណ៌លោកដែលធ្លាប់ដាក់បាតលោកណាអញ្ចឹងគាត់នឹកឃើញបន់អញធ្លាប់ដាក់បាតលោកបានម្ដងក៏ចេញរួចពីហ្នឹងអញ្ចឹងបានអ្នកធ្លាប់ដាក់បាតលោកអីជាងណាមានរកភ្នូលអញ្ចឹងគឺធ្លាប់ឃើញអញ្ចឹងចាំនឹងភ្នែកដល់តែការឋានសួគ៌បាននៅ7ថ្ងៃវាត្រូវអស់បន់ចុះត្រឡប់មកវិញប៉ុន្តែទៅជួបប្រពន្ធទៅជួបប្រពន្ធនៅឯនោះប្រពន្ធដឹកនាំឲ្យធ្វើពួនភ្នំខ្សាច់គោរពបូជាអញ្ចឹងគោរពបូជាដល់ពេលថ្ងៃដែលយមបាលត្រូវទៅយកមកវិញប្រពន្ធគាត់ថាមិនឲ្យយកមកទេបើប្តីខ្ញុំបានពួនភ្នំខ្សាច់ហើយបានធ្វើបន់បន្ថែមហើយបើណាឯងចង់យកទៅទៅរាប់ប្រកខ្សាច់ឯងអស់ដាក់លក្ខណ្ឌិកាអញ្ចឹងយមបាលមានទៅរាប់អស់ហើយក៏លែងយកបរោះជាប្តីនឹងមកទៅបរិញ្ញឈ្មោះថាអានាំងលោកាំងសនីទេវបុត្រមិនមែនគេមិនយកមកនឹងដោយសាររាប់មិនអស់នឹងទេដោយសារគេធ្វើបន់តថែមដល់លង្ការទៅមានបន់តែប៉ុណ្ណឹងត្រូវបានណា7ថ្ងៃដល់ឥឡូវគេថែមបន់ទៀតវាកើតច្រើនទៀតអញ្ចឹងណាឧបមាដូចយើងថាទៅលុយចម្រូវចាយបានតែ7ថ្ងៃស្រាប់គេបន្ថែមលុយបានច្រើនមកទៀតចាយបានបន្តទៀតទៅនៅចាយទៀតទៅអញ្ចឹងថែមថ្ងៃអញ្ចឹងទៅបានអាយុវែងអញ្ចឹងនេះគឺគេសុំកម្មាទូតែលោសັດធៀបណាដែលយើងធ្វើស្រែធ្វើចំការអីប៉ះគេលើវាអីកុំឲ្យកម្មពីអីយើងមកទឹះជាបន់បញ្ជូនទៅកុំឲ្យជាប់កម្មពីអញ្ចឹងមកហើយខ្លះគេក៏ប្រាថ្នារកទទួលទាននៅមានឲ្យបានទៅសម្បីចៅកញ្ជិលខ្សាច់លេងតដីខ្សាច់ពុកពុកធ្វើចិត្តដីហើយក៏ថ្វាយអង្គមអនាគតទៅក៏បានកើតជាស្ដេចចក្រពតដែរដូច្នេះក៏បានយើងនាំគ្នាពូនភ្នំខ្សាច់នឹងគោរពបូជាដើម្បីគោរពរំលឹកនឹកដល់ជាពិសេសបំផុតនឹងគឺប្រធិបចូឡាមនីចេតដីដែលតម្កល់ប្រកាសទៀតរបស់ប្រពុតបានយើងអធិដ្ឋានឲ្យទៅជាចូឡាមនីចេតដីយើងគោរពថ្វាយអង្គមនឹងទៅតគណៈអង្គចឹងឃើញថាកដែលពាក់ព័ន្ធជាមួយនឹងបញ្ហាពូនភ្នំខ្សាច់នេះគឺអត្តន័យច្រើនមែនតើចឹងហើយបានទូតសិកជនគួរតែមិនគួរតែទីអាចថាត្រូវតែនៅថ្ងៃ3ថ្ងៃនៃការចូលឆ្នាំដែលឆ្នាំនេះយើងរាប់ថា4ថ្ងៃនឹងឯងកុំរំលងឲ្យសោះទាំងវិធីទាំងអស់ដែលព្រះអង្គបានមានសន្តិការបាច់មិញហ្នឹងប៉ុន្តែអញ្ចឹងព្រះអង្គនៅចុងក្រោយបន្តិចពាក់ព័ន្ធជាមួយនឹងរឿងលបែងប្រជាប្រិយយើងវិញតែពន់ជាមួយនឹងរឿងនឹងឯងមានអ្នកមួយចំនួនក៏ថានៅក្នុងភូមិនឹងសល់កន្លែងច្រើនណាស់ហើយក៏កន្លែងតលាយដែរហេតុអីក៏ក្មេងក្មេងឬក៏យើងចាស់ពីដើមយើងនឹងគឺរៀបចំលបែងប្រជាប្រិយនឹងនៅនឹងវត្តវិញបង
អានឹងវាមានពាក្យមួយដែលយើងថាបន្តចូលឆ្នាំហើយមិនបន្តថាប្រពៃណីបន្តចូលឆ្នាំហើយប្រពៃណីជាតិវាទៅតាមប្រពៃណីវាមិនមែនអង្គុយទៅនឹងវត្តខ្លះទេទាំងអស់ទេនៅក្នុងស្រុកភូមិខេត្តខ្លះគេអត់ទៅលេងវត្តទេគេមានទួលគេទៅលេងទីទួលកន្លែងរួមមួយស្រុកខ្លះគេមានកន្លែងផ្ទំអ្នកតាកន្លែងទីប្រជុំជនរបស់គេគេទៅលេងទៅនឹងស្រុកខ្លះដែលនៅក្បែរភ្នំណាតំបន់គេនឹងគេចំណាំទៅលេងនៅតាមភ្នំនឹងទៅកន្លែងភ្នំកន្លែងទីកំសាន្តរបស់គេនឹងស្រុកខ្លះទៀតទៅក៏គេទៅលេងតាមកដាលភូមិក៏មានអញ្ចឹងដែរមិនមែនថាសត្វវត្តទេប៉ុន្តែជាទូទៅមកលេងវត្តច្រើនជាងគេទាំងអស់គឺរហូតដល់មានជាប់ក្នុងចម្រៀងថាខែចាត់ចូលឆ្នាំបើតាមចំណាំគឺទៅលេងវត្តគណៈពីព្រោះថាវត្តនេះជាប់អតិពលផ្សារភ្ជាប់ជាមួយនឹងសង្គមខ្មែរយើងមកគឺកូនចៅយើងបានឆ្លាក់ជាប់នៅក្នុងអតិយវត្ថុតាំងពីតូចមកទៅហើយជាក់ស្ដែងអំពើផ្សេងផ្សេងទាំងអស់ដែលវាចេញមកពីវត្តបណ្ដោះបណ្ដាលជាពិសេសក្រោយបាក់បែកប្រទេសលង្វែកឬក៏តាំងពីសម័យអង្គរមកការសិក្សារៀនសូត្រពីសម័យបុរាណរបស់កម្ពុជារីកចម្រើនគឺរៀនចេញពីវត្តចម្លាក់ក្បាច់ក្បូរអសរសាស្ត្រប្រពៃណីគឺវត្តអ្នកថែអាសាបង្គំតមានវត្តរបាច់ក្បាច់អរហើយក្បាច់ក្បូរចម្លាក់អីសិល្បៈភ្លេងផ្លាត់អីសពបែបយ៉ាងហើយអសរសាស្ត្រសពបែបយ៉ាងចេញពីវត្តហើយយើងមើលតែដើមឈើធំធំយើងចេញទៅក្រៅភ្នំពេញយើងឈរមើលជុំវិញទៅឃើញភូមិទៀតទៀតដល់អាកន្លែងកពកពុះពុះសិទ្ធិវត្តហ្នឹងដាំដើមឈើធំធំដើមឈើក៏ដាំនៅក្នុងវត្តហើយអ្នកថែអាសាអសរសាស្ត្រអ្នកបង្កើតជាវចនានុក្រមបង្កើតជំនះវិជារៀនពីដើមវាចេញមកពីវត្តទាំងអស់ហើយរៀនសូត្រទូទៅហើយអ្នកក្រីក្រកំសត់ទូរគុតក៏មកជ្រកនៅវត្តមានកិច្ចការប្រជុំលើកទំនប់ប្រជុំកិច្ចការសហគមន៍ធ្វើស្រែចម្ការក្រុមអីអីក៏មកប្រជុំគ្នានៅវត្តហើយបតកឆ្នាំកូនក្មេងក្នុងវត្តសប្ដថ្ងៃនេះចោះឈ្មោះបោះឆ្នោតក្នុងវត្តធ្វើអតញ្ញាណបានក្នុងវត្តដូច្នេះវត្តនឹងវាមិនមែនត្រឹមតែកន្លែងសម្រាប់ព្រះពុទ្ធសាសនាគោរពបប្រតិបត្តិប៉ុណ្ណឹងទេវាคล้ายទៅជាកន្លែងទីតាំងមួយសម្រាប់ធ្វើកិច្ចការងារសង្គមផងជាកន្លែងសម្រាប់ប្រជុំធ្វើកិច្ចការផ្សេងផ្សេងផងនិងជាកន្លែងប្រជុំសម្រាប់លេងកំសាន្តរបស់មនុស្សផងដែរបានមានពាក្យមួយទៀតថាអារាមនោះគឺសួនច្បារអារាមនឹងគឺកន្លែងរមណីយចិត្តអារាមនឹងគឺតំបន់ទេសចរពាក្យថាអារាមមានន័យថាសួនច្បារកន្លែងធ្វើឲ្យអារម្មណ៍រីករាយកន្លែងធ្វើឲ្យសប្បាយអញ្ចឹងហើយការចូលឆ្នាំគឺទៅលេងនៅវត្តឲ្យសប្បាយហ្នឹងវាជាប់តាក់ទងដោយសារវត្តជាមួយនឹងប្រជាជនយើងមើលបានជាសាលារៀនក៏គេធ្វើនៅក្បែរវត្តឬក៏ក្នុងវត្តដំងសាលាបឋមសិក្សាតាំងពីដើមមកធ្វើនៅក្នុងវត្តអញ្ចឹងវត្តនឹងជនជាតិខ្មែរនឹងវាផ្សារភ្ជាប់មកហើយការដឹកនាំឲ្យកូនក្មេងចេះទៅវត្តបានស្ដាប់ធម៌បានធ្វើបុណ្យបានចេះស្ពះចេះនមស្ការប្រតិណត្រៃនេះការបំផុសមនោគមវិជ្ជាបែបនឹងឃើញថាមានប្រយោជន៍ឃើញនៅប្រទេសគេដទៃដូចជានៅប្រទេសសេរីលង្កាជារៀងរាល់ថ្ងៃទៅមើលថ្ងៃណាក៏ដូចថ្ងៃណាគឺមានម៉ោងសិក្សារបស់គេគឺគ្រូគេនាំកូនសិស្សមកវត្តឧបមាថាល្ងាចថ្ងៃនេះចំថ្ងៃត្រូវម៉ោងទៅវត្តគេស្លៀកពាក់សទាំងអស់នាំគ្នាមកនមស្ការថ្វាយបង្គំក្នុងព្រះហៀននឹងលោកគ្រូគេនាំហើយគេដើរបញ្យលឲ្យដឹងប្រវត្តិស្រុកទេសគេទាំងអស់វត្តនេះកើតឡើងនៅឆ្នាំណាឆ្នាំណាឧបមាដូចយើងនាំទៅមើលអង្គរវត្តខាងអង្គរនេះកើតឡើងជំនាន់ស្ដេចណាដើម្បីអីអង្គរនោះកើតឡើងជំនាន់ស្ដេចណាអញ្ចឹងកូនខ្មែរគេកើតឡើងចេះទាំងអស់ប្រពៃណីវប្បធម៌ទំនៀមទម្លាប់របស់គេគឺចេះទាំងអស់ក្នុងខ្លួនហើយនៅប្រទេសស្រីលង្កាកូនក្មេងចេះធម៌ទាំងអស់តែគ្នាហើយមានក្នុងមកសាលាមានគ្រូជាប្រសង2អង្គ3អង្គទៅបង្រៀនហើយគេមានសាលាហៅ Sunday School ហ្នឹងគឺថ្ងៃសៅរ៍និងថ្ងៃអាទិត្យគឺគេមករៀននៅវត្តសាលាណាក៏មករៀននៅវត្តដូច្នេះហើយធ្វើឲ្យគេមានគំនិតចេះដឹងផុសចេញពីវត្តពេលដែលគេចាស់ទៅ
របស់ដែលជាប់នៅក្នុងខ្លួនគេដែលត្រូវថែរក្សាគឺវត្តទាំងរហូតអញ្ចឹងហើយសូម្បីមានពួកអ្នកដតីដូចជាពួកតមិលអីចង់ចំនួនទៀមទាអីយ៉ាងណាក៏គេនៅតែថែរក្សាប្រពៃណីទំនៀមទម្លាប់ប្រធានអីគេតំណាលប្រពុតមកបានរហូតសពថ្ងៃហ្នឹងដោយសារតែក្មេងៗទាំងអស់ហ្នឹងវាឆ្លាក់រឿងវត្តហ្នឹងជាប់នៅក្នុងខ្លួនព្រោះលោកគ្រូវានាំទៅតាំងពីតូចអាត្មាឃើញញោមញាតនៅអាមេរិកផ្ញើបច្ច័យមកកសាងវត្តស្រុកខ្មែរហ្នឹងគាត់ប្រាប់អាត្មាជាញយដងហើយគាត់ថាបានជាគាត់កសាងពីព្រោះគាត់នៅក្នុងការនៅទីក្មេងគាត់ធ្លាប់ទៅរើសផ្លែពោនៅវត្តហ្នឹងហូបហើយអ្នកខ្លះថាធ្លាប់បានទៅបេះស្វាយវត្តហ្នឹងអ្នកខ្លះថាធ្លាប់បានទៅលេងវត្តហ្នឹងទៅស្គាល់ឥឡូវមិនដឹងធ្វើម៉េចបានទៅនៅអាមេរិកហ្នឹងទៅធ្វើកឋិនទៅវត្តហ្នឹងទៅអញ្ចឹងអនុសាវរីយ៍ទាំងអស់ហ្នឹងវាផ្សារភ្ជាប់នៅក្នុងចិត្តរបស់ក្មេងកុំឲ្យភ្លេចវត្តឲ្យបានប្រយោជន៍ស្ដាប់ធម៌បានប្រយោជន៍ចេះធ្វើបុណ្យហ្នឹងផងប្រពៃណីទំនៀមទម្លាប់របស់យើងវាជាការរួមគ្នាគេក៏មកវត្តយើងក៏មកវត្តកន្លែងរួមគ្នាមិនថាទៅផ្ទះណាមួយអញ្ចឹងហើយនៃមួយទៀតការដែលទៅក្នុងវត្តនេះក្រៅពីអាការដែលរួមគ្នានឹងយើងគិតឃើញអាត្មាធ្លាប់ជីកកណូតពីដើមប្រហែលឆ្នាំមុននេះកាលផ្លូវតែជំនះយើងមិនទាន់ធ្វើហើយកណូតរត់ពីច្បារអំពៅទៅខាងព្រៃវែងពេលនោះពួកកម្មករនៅលើដំបូលកណូតទាំងអស់គ្នានៅជីកមិនទាន់ចេញស្រាប់តែគេចាក់អាដេញបត់ចម្រៀងរៀបរាប់ពីខែភ្ជុំបិណ្ឌហើយទៅនោះទៅភ្ជុំបិណ្ឌតែមិនទាន់បានទៅគេរៀបរាប់ពីចម្រៀងខែភ្ជុំបិណ្ឌនឹងថាមានខ្យល់បក់មកពីជើងក្អប់ក្លិនស្រូវឃើញទឹកហូរក្រំស្ពានអីអីហ្នឹងអាពួកក្មេងៗវាលឺអបត់ហ្នឹងអង្គុយយំពេញទៅលើដំបូលកណូតហើយមិនបានយំមិនថានឹកផ្ទះនឹកស្រុកនឹកអីហ្នឹងហើយជួនកាលគេថាលឺស្នូលោកសោតបារាលឺស្នូលទំនួញប្រែតនឹកផ្ទះចង់ទៅអាខែភ្ជុំបិណ្ឌឆ្នាំហ្នឹងតាំងចិត្តថាមិនទៅសោះរាប់ទៅលឺចឹងចង់ទៅយើងឃើញថាមកពីអីវាទាញមកពីចិត្តហ្នឹងអាមនោគមវិជ្ជាមួយគឺ memory គឺថាអាគួរក្បាលយើងហ្នឹងវាថតទុកអនុសាវរីយ៍តាំងពីតូចមកជាមួយវត្តជាមួយវាហើយដូច្នេះហើយអ្នកទាំងនឹងហើយវាធ្វើឲ្យលឺភ្លេងនឹងធ្វើឲ្យដល់រដូវកាលជុំរដូវកាលចូលឆ្នាំលឺស្នូសំឡេងភ្លេងចូលឆ្នាំភ្លេងជុំបិណ្ឌវាធ្វើឲ្យយើងនឹកស្រុកនឹកម៉ែនឹកឪនឹកវត្តនឹកវាទ្រាំបានអ្នកនៅខេត្តណាក៏ព្យាយាមទៅស្រុកទៅស្រែដែរហើយអ្នកទាំងនឹងហើយដែលអត់ពីយើងទៅអ្នកទាំងនឹងនឹងថែរក្សាប្រពៃណីសាសនាទំនៀមទម្លាប់កសាងវត្តវាអារាមនឹងតទៅទៀតនឹងអញ្ចឹងមានអត្ថន័យច្រើនណាស់ការដែលរួមរុំគ្នានៅវត្តនឹងគឺឲ្យពួកនឹងផ្សារភ្ជាប់វត្តនឹងតាំងពីក្មេងទៅឲ្យហើយក៏ជាព្រះគណៈព្រះអង្គគណៈអរគុណមែនតើព្រះអង្គដែលបានបកស្រាយទាំងក្បោះក្បាយដែលពាក់ព័ន្ធជាមួយនឹងបញ្ហាតាំងពីប្រវត្តិតាំងពីគ្រប់យ៉ាងពាក់ព័ន្ធជាមួយនឹងរដូវចូលឆ្នាំខ្មែរនេះឥឡូវនេះជាចុងក្រោយតើព្រះអង្គមានអ្វីផ្ដាំផ្ញើដល់ពុទ្ធបរិស័ទដែលកំពុងតែធ្វើដំណើរជាពិសេសនឹងពាក់ព័ន្ធរឿងជាប់ចរាចរណ៍របស់សង្គមយើងបងកម្មវិធីបុណ្យនីមួយនីមួយដែលយើងប្រារព្ធធ្វើឡើងវាធម្មតាតែងមានគុណសម្បត្តិហើយក៏នឹងមានគុណវិបត្តិអ្វីអ្វីទាំងអស់ដែលកំពុងតែប្រើការកើតអ្វីនោះក៏វាអាចផ្ដល់ទោសឲ្យយើងដូចជាអាវុធមុខពីរអញ្ចឹងដែរដូចឡាមអញ្ចឹងបើយើងចេះយកមកកោស្រួលវាស្រួលយកទៅធ្វើឲ្យគ្រោះថ្នាក់វាគ្រោះថ្នាក់ឬក៏ដូចថ្នាំពេទ្យប្រើត្រូវវាអាចជួយយើងឲ្យជាបណ្ដប្រើមិនត្រូវវាគ្រោះថ្នាក់យ៉ាងណាមិញកម្មវិធីទាំងអស់ដូចគ្នាកម្មវិធីបន់ចូលឆ្នាំបើយើងគិតទៅតាមមនោគមវិជ្ជាសំខាន់បំផុតនៅក្នុងកម្មវិធីនេះគឺអប់រំឲ្យកូនចៅចេះដឹងគុណដឹងគុណមាតាបិតាដឹងគុណគ្រូឧបជាយាចាដឹងគុណញាតិសន្តានដឹងគុណស្រុកទេសដឹងគុណភូមិស្រុកដឹងគុណតអ្នកដឹកនាំដែលធ្វើឲ្យយើងមានកម្មវិធីបន់រហូតមកទល់ថ្ងៃនេះដឹងគុណមាតាបិតាគ្រូឧបជាយាចាដែលបានបង្ហាត់បង្រៀនធ្វើឲ្យយើងមានចំណេះដឹងមានការងារធ្វើរហូតថ្ងៃនេះអញ្ចឹងគឺការអប់រំមនោគមវិជ្ជានឹងឲ្យមនុស្សនឹងមានពូជដឹងគុណនៅក្នុងខ្លួន
ហើយបើយើងមិនដឹងគុណទេលែងដឹងគុណម៉ែឪលែងដឹងគុណគ្រូអាចារ្យលែងដឹងគុណអ្នកដឹកនាំឯទាំងអស់នឹងយូរទៅវាទៅជាមានការប្រព្រឹត្តខុសឆ្គងឆ្គងកាន់តែច្រើនអញ្ចឹងការដឹកនាំឲ្យមានការដឹងគុណជារឿងសំខាន់បានជាយើងគិតឃើញថាសម្បីស្រង់ព្រះនៅវត្តក៏ទាញមកព្រះនៅផ្ទះសម្បីថ្វាយបង្គំសម្បីគោរពបូជាទេវតាក៏កុំឲ្យភ្លេចមេត្តាបិតាជាទេវតាសម្បីគោរពប្រព្រំមេត្តាបិតាក៏ប្រព្រំគោរពលោកគ្រូមេត្តាបិតាក៏ជាលោកគ្រូហើយក្នុងការដែលចំណេញលើសពីនឹងទៅទៀតគឺឲ្យកូននឹងចេះសាមគ្គីឲ្យប្រជាជនចេះសាមគ្គីការមកលេងនៅវត្តរួមគ្នាតែមួយកន្លែងនឹងមានអត្តន័យដ៏ធំមួយទៀតគឺក្នុងវត្តនឹងមានប្រជាជននៅប្រមាណភូមិជុំវិញនឹងសាមគ្គីថ្លុងតែមួយស្គាល់គ្នាតាំងពីតូចទៅតែម្ដងអត់មានទំនាស់ទេជាមិត្តជាភក្តិគ្នាអស់ពេញមកភូមិជាបងជាអូនហើយជាមិត្តភក្តិទៀតអាហ្នឹងវិញថ្លុងសាមគ្គីពីតូចណាហើយបើសិនជាមិនបានវិញថ្លុងអញ្ចឹងទេអ្នកនឹងនៅភូមិនឹងនៅភូមិនេះហើយតាំងពីតូចមកមិនដែលឃើញគ្នាដល់យូរទៅបានឃើញគ្នាម្ដងជាងកាត់ទើសទោះទៅលើសលោះពាកសំដីបន្តិចបន្តួចកើតទំនាស់កើតទំនាស់វាយអីនោះក៏អ្នកដតីនេះក៏អ្នកដតីប៉ុន្តែបើយើងធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នាហើយវាទៅជាមិត្តភក្តិទាំងអស់គ្នាពេញភូមិដែរអាហ្នឹងញ៉ាំងសាមគ្គីរឹងមាំល្អណាស់បានជាគេឲ្យយើងនឹងចេះញ៉ាំងសាមគ្គីបងប្អូនក៏ស្រឡាញ់គ្នាទោះបីទៅនៅស្រុកខេត្តណាក៏មកជុំគ្នាពេលនឹងធ្វើបុណ្យជាមួយគ្នាទាំងញាតិមិត្តភក្តិអីក៏មកជុំគ្នាណាទីមួយហ្នឹងគឺថាញ៉ាំងសាមគ្គីដល់ប្រកែអញ្ចឹងតែម្ដងហើយមួយទៀតចេះជូនវប្បធម៌ចែករំលែកម៉ែឪចាស់ទុំបងប្អូនញាតិមិត្តចាស់ទុំយើងនឹងធូរធារក៏មាននេះមាននោះជូនវត្តអញ្ចឹងដែរណាបានប្រយោជន៍រីឯក្នុងកិច្ចកម្មវិធីប្រពៃណីរបស់យើងក៏នៅរស់រវើកប្រពៃណីជាតិព្រលឹងជាតិយើងនៅរស់បើជាតិយើងនៅព្រលឹងរស់ជាតិយើងនៅរស់ដែរបើជាតិយើងស្លាប់ព្រលឹងដូចមនុស្សយើងស្លាប់ព្រលឹងអត់ដែររស់ទេដូច្នេះព្រលឹងជាតិយើងក៏នៅរស់រហូតអញ្ចឹងទៅប្រពៃណីសាសនាក៏អត់មានបាត់បង់នៅតែថែអាសាតកូនចៅអញ្ចឹងទៅថែអាសាប្រពៃណីវប្បធម៌តាំងពីលបែងប្រជាប្រិយលេងឈូងលេងអង្គញអីសបែបយ៉ាងក៏ដែរនៅតែរស់រវើកតាំងពីធ្វើបុណ្យសន្តានអីសបែបយ៉ាងអាហ្នឹងឲ្យរស់រវើកហើយការតំណែងទិញដូរនិងសម្ភារៈរបស់ទាំងអស់ដែលយើងសម្រាប់ប្រើការនេះប្រើតែមួយជីវិតយើងមួយរយៈតិចយើងស្លាប់ចោលអស់ទៅហើយដូច្នេះទោះបីយើងមានប៉ុណ្ណាក៏ទីបំផុតក្រោយក៏ស្លាប់អាក្របំផុតក៏នៅតែស្លាប់អញ្ចឹងមកគ្រប់មកគ្រាន់ហើយមុននឹងស្លាប់ទៅសូមឲ្យរស់នៅឲ្យបានសុខស្រួលផងកុំឲ្យមានបានមែនហើយអត់បានសុខអីផងចាំស្លាប់ទៅតែទេបានជាការដូរដោះដូចលុយអញ្ចឹងយើងចាយមិនដឹងថាកាន់ប្រមាណអ្នកទេវិលទៅវិលមកវិលទៅវិលមកគឺចែកគ្នាដើម្បីរស់អញ្ចឹងហើយបានជាក្នុងកម្មវិធីបុណ្យចូលឆ្នាំនឹងដូចថាសេដ្ឋកិច្ចវាដើរទាំងអ្នកបើកឡានតាក់ស៊ីទាំងអ្នកអីហ្នឹងក៏គេបានដឹកជញ្ជូនភ្ញៀវទាំងអ្នកលក់ទឹកបរិសុទ្ធក៏លក់ដាច់ទាំងអ្នកលក់ទៀនធូបផ្កាភ្ញៀវក៏លក់ដាច់ទាំងអ្នកលក់បន្លែបង្ការអីក៏លក់ដាច់ទាំងអ្នកលក់នំលក់ភេសជ្ជៈអីក៏ដាច់ពេលហ្នឹងខ្លាំងណាស់អញ្ចឹងណាអញ្ចឹងសេដ្ឋកិច្ចវាដើរពេលហ្នឹងមួយដែរអញ្ចឹងវាមានការរីកចម្រើនប្រយោជន៍ច្រើនទាំងម្ហូបអាហារទាំងអីប៉ុន្តែទន្ទឹមនឹងហ្នឹងក៏មានគុណវិបត្តិផងដែរគុណវិបត្តិទី1ការគោរពបូជាទេវតាអុជទៀនអុជធូបតែធ្វើប្រហែសវាទៅជាអគីភ័យកើតឡើងឆេះផ្ទះវាមិនមែនផ្ទះឯងវារៀលដាល់ដល់គេណាបញ្ហាមួយដែរហើយមួយទៀតប្រពៃណីយើងមិនកាន់យើងទៅដើរលេងលបែងទៅពីទៅពីនាំឲ្យមានបញ្ហាគ្រោះថ្នាក់ដល់ខ្លួនឧបមាដូចជាការលេងគប់ទឹកជះទឹកដាក់គ្នាវាជាកោតខុសផ្លូវឬក៏ជះចំគេអ្នកគេធ្វើការងារធំដុំគេមានកិច្ចការសំខាន់ប្រញាប់ទៅមានថាជះទៅដួលម៉ូតូបាក់ចង្កេះម៉ែគេក៏មានមានដួលស្លាប់កូនគេក៏មានហើយគេក៏ពងមានការប្រញាប់គេមិនបានលេងជាមួយអីហើយឯងទៅជះទឹកដាក់គេគ្នាខំស្លៀកពាក់ស្អាតបាតទៅចូលរួមកម្មវិធីទៅឲ្យគ្នាប្រឡាក់ប្រឡោះវាជាកោតម៉ូតូដួលគ្រោះថ្នាក់អញ្ចឹងវាបង្កគ្រោះថ្នាក់បង្កើតជាបញ្ហាសម្រាប់ខ្លួនយើងទៅវិញទេលបែងទាំងហ្នឹងមិនមែនជាប្រពៃណីយើងទេយើងលើកតម្កើងតែប្រពៃណីយើងបានហើយហើយប្រពៃណីដតីមិនមែនថាមិនលើកតម្កើងទេប៉ុន្តែវានាំឲ្យយើងសុខសប្បាយក៏យើងធ្វើចុះ
ហើយការលេងលាបមុខលាបម្សៅគ្នាហ្នឹងឃើញថាអស់កបិលអស់ជំនាញអស់ខ្សែកហ្នឹងក៏ញយហើយជួនកាលទៅសប្តាហ៍ថ្ងៃវាអាចមានចោលខលខូចដាក់ឆ្នាំនៅដៃឬក៏ឆក់ដាច់យកវល់យកខ្សែកអីទៅក៏វាអាចបង្កើតជាបញ្ហាមួយគ្រោះថ្នាក់ផងហើយប៉ះពាល់ដល់ប្រពៃណីមិនសមរម្យក៏មានហើយក៏វាអត់មានជាប្រពៃណីយើងដែរហើយក៏មិនជាការល្អហើយមួយទៀតការដែលយកគ្រឿងសម្បង់ជាត្រីមុខផ្លិចរឿងម៉ែឪផ្លិចរឿងបនកសលនឹងជួនកាលទៅវាទៅជាទាស់ពាកទាស់សម្ដីកាប់ចាក់គ្នាអញ្ចឹងថ្ងៃបនចូលឆ្នាំនេះវាច្រើនតែមានបញ្ហាជួនកាលទៅមិននេះទេមានការរំលេងអីប៉ះពាលគ្នាបន្តិចបន្តួចបែទៅជាប្រកែប្រកាន់គ្នាទៅឆ្លោះទាស់កាប់ចាក់គ្នាក៏មានអានឹងដោយសារអីដោយព្រះលោកសំដែងអញ្ចឹងថាគឺថាសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់អញ្ចឹងយើងកុំប្រមាទកុំធ្វេសប្រហែសបានទេវតានឹងមកទទួលទេវតាថាម៉េចទេវតានឹងគឺនាំបរិវារទាំង100000កោតទៅងូតទឹកហើយចូលទៅក្នុងនៃសាលានឹងដើម្បីនមស្ការព្រះរតនត្រ័យថ្វាយង្គមហើយសមាទានសាល5ហើយផ្ដាំមកយើងថាបើយើងសមាទានសាល5ទាំងអស់គ្នាទៅបានសុខទេវតានឹងថែអាសាបានជិះនិយាយពីសិរីសួស្តីទាំង3ពេលព្រឹកសិរីសួស្តីនៅមុខយកទឹកលុបមុខពេលថ្ងៃសិរីសួស្តីនៅដើមទ្រូងយកទឹកលាងទ្រូងពេលយប់សិរីសួស្តីនៅជើងយកទឹកលាងជើងមានន័យថាក្នុងធម៌ហ្នឹងគឺពេលព្រឹកសិរីសួស្តីនៅមុខហ្នឹងគឺប្រយ័ត្នមាត់កកុំនិយាយពាក្យអីទៅគោះបោះបោកជួបប្រសាទញុះញង់ដាក់អ្នកដតីអ្នកម៉ែអ្នកឪអ្នកមានគុណអីហ្នឹងអាហ្នឹងវាជាប្រភពដំណោះទាស់តែងគេណាហើយកុំភូតកុំកុហកវាជាប្រភពនាំឲ្យរឿងមិនចេះចប់យកទឹកដាក់ក្នុងទ្រូងគឺកន្លែងបេះដូងទីតាំងសម្បុកនៃចិត្តហ្នឹងហើយគឺកុំឲ្យយើងគិតលោភលន់ចង់បានរបស់គេត្រូវចេះគិតចែកម្លែកចែកគេរស់ផងចែកយើងរស់ផងយើងជួយគេក៏ជួយយើងចែកនៅសុខរបស់គ្នាកុំប្រមាថមើងងាយគេកុំគុំគួនឈ្នានេះព្យាបាទចង់បានយកទ្រព្យអ្នកដតីឬក៏ចង់ឲ្យគេវិនិច្ឆ័យអីហើយចំណែកខាងយកទឹកលាងជើងហ្នឹងក៏មកយើងដើរលះហិចលហូតទៅពីទៅពីគឺកុំឲ្យប្រព្រឹត្តនៅបានណាពិបាកអត្តនីទានកាមេដើរខុសច្បាប់ខុសទម្លាប់អីសពបែបយ៉ាងទៅវាបង្កគ្រោះថ្នាក់ដល់រឿង3មុខហ្នឹងបានជួយក្នុងនៃអប់រំទាំងអស់ហើយដូច្នេះយើងត្រូវប្រយ័ត្នប្រយែងមួយទៀតកាលណាប្រើគ្រឿងសម្បង់ជាត្រីមុខមិនគិតរកបុណ្យកុសលអីទៅជួនកាលបើកបរហ្នឹងគឺថាស្លាប់មួយឆ្នាំមួយឆ្នាំគឺយើងលប់ដឹងហើយអញ្ចឹងទេយើងប្រយ័ត្នប្រយែងចរាចរណ៍នេះគ្រោះថ្នាក់ទៅជីវិតយើងមិនមានលក់នៅទីផ្សារទេជីវិតមានតែមួយយើងមិនបានថែឲ្យគង់យើងនឹងស្លាប់យើងនឹងគ្រោះថ្នាក់ហើយវាមិនមែនស្លាប់តែយើងទេវាប៉ះទាដល់អ្នកដទៃអីហើយបបាក់ចិត្តទាំងម៉ែទាំងឪទាំងបងប្អូនទៀតដូច្នេះទន្ទឹមនឹងការសប្បាយសេចក្តីទុក្ខក៏មាននៅនឹងមុខយើងជានិច្ចដែរអញ្ចឹងដើម្បីពៀវញៀវដល់បងប្អូនទាំងអស់ទាំងធ្វើដំណើរទៅស្រុកទេសឲ្យបានសុខស្រួលទាំងទៅទាំងមកហ្នឹងគឺថាសូមឲ្យប្រយ័ត្នប្រយែងកុំឲ្យមានការប្រកែកប្រកាន់ឆ្នាំឆ្នាក់ចេះយោគយល់គ្នាហើយថ្លៃធ្នូសំភារៈទិញដូរអីកុំកាប់កុំកោកុំឡើងអីគ្នាអីឬថាថ្លៃឡានអីថ្លៃទំនិញអីផ្សេងផ្សេងអីធ្លាប់លក់តាមសម្រួលចំណេញបានប្រមាណមកយើងចែកគ្នាសប្បាយទៅគឺថាប្រទេសគេមានពិធីបុណ្យចូលឆ្នាំហ្នឹងគេមានតែ discount ទៅចុះចម្លៃឲ្យដើម្បីអបអសាទរហើយមិនជាតែតម្លើងទេដូច្នេះយើងបើអាចជួយបានយើងដើម្បីអបអនឹងចូលឆ្នាំយើងទៅចុះចម្លៃហើយក៏យើងថែរក្សាការអត់ធ្មត់ឲ្យគ្នាចេះជីកអីកុំកុំប្រទៀងប្រទង់ចង់បានលឿនចង់បានអីពេកជាពិសេសគឺគោរពច្បាប់ក៏គោរពច្បាប់ទាំងពាក់មួកទាំងប្រកាន់ខាងស្ដាំទាំងគោរពគេគោរពយើងណាគឺថាគោរពទៅវិញទៅមកដើម្បីជៀសវាងការគ្រោះថ្នាក់ផ្សេងផ្សេងពីព្រោះថាការស្លាប់រាល់ថ្ងៃហ្នឹងគឺមានកាន់តែមានជាហូហែមកដោយសារការធ្វេសប្រហែសដូច្នេះហើយដើម្បីថែរក្សាជីវិតយើងឲ្យបានល្អយើងតាមអត់ធ្មត់ហើយកាត់បន្ថយកូនចៅកុំឲ្យការដើរ
លេងជិះម៉ូតូឆ្វេងឆ្វាចនឹងយើងចេះជួយណែនាំហើយសូមសំណូមពរចាស់ចាស់ជួយឲ្យប្រាប់ដល់ចៅចៅឲ្យស្លៀកពាក់ក្នុងកម្មវិធីបុណ្យផ្សេងផ្សេងកម្មវិធីការកម្មវិធីជប់លៀងឲ្យមានចែកគ្នាឲ្យដាច់គឺថាការស្លៀកពាក់ទៅវត្តផ្សេងស្លៀកពាក់ទៅហូបការគេទៅជប់លៀងផ្សឹងអញ្ចឹងណាហើយចូលវត្តបាទត្រូវស្លៀកអ្មិចទៀមនេះអ្មិចអីសូមឲ្យចាស់ចាស់ជួយប្រាប់ដល់ក្មេងក្មេងកូនចៅអញ្ចឹងផងបងហើយដើម្បីបានសុខបានចម្រើនទាំងអស់គ្នាហើយជាពិសេសគឺគោរពច្បាប់ចរាចរណ៍និងកុំឲ្យមានការប្រកែប្រកាន់ខ្លាំងខ្នះអីហើយនាំគ្នាលេងល្បែងប្រជាប្រិយក៏ឲ្យបានសុខឲ្យបានសុវត្ថិភាពទាំងអស់គ្នានិងនាំជាតិយើងរស់នៅក្នុងសង្គមជាមួយគ្នាបានសុខសន្តិភាពតរៀងទៅបងកណ្ដាលបងកណ្ដាលនាមកម្មវិធីក៏អរគុណបងដែលបានបកស្រាយយ៉ាងបោះបាយហើយក៏ដូចជាបកស្រាយយ៉ាងច្រើនផងដែរពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ប្រពៃណីក៏ដូចជាការលើកតម្កើងសាសនាព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋរបស់យើងដែលយើងក៏បានចែកនៅក្នុងរដ្ឋធម្មនុញ្ញអរគុណតែបងអញ្ចឹងពីកម្មវិធីសូមថ្លែងគុណលាក៏សូមសុខចម្រើនសុខចម្រើនដល់អ្នកគ្នាជួបតទាំងលោកនាយកក៏នៅអាការីទាំងអស់ជួបតែប្រទេសសុខរហូតណាកណាកណាបងលិនអ្នកប្រសែននៃនឹងដែលមានបញ្ញាឆ្លាតដូចជាអភ័យថែដែលលើកល្បីថាឆ្លាតស្អាតពីជំនាន់ព្រះនឹងសត្វអានិសងបោះសម្អាតផ្ទុយទៅវិញទីលានចេតីវត្តអារាមកន្លែងណាដែលយើងធ្វើឲ្យប្រឡាក់សមេមសមោមដូចជារឿងសោចិលោមយៈអីជាដើមនឹងកើតទៅជាប្រែតដូចជាប្របាត់ពឹមវិសានឹងមានទោសត្រូវគេអាបាតជើងវះកនកនប្រឡាក់ដោយវិបលនឹងពេញល្ងយទៅឆ្អើភ្លើងហើយឲ្យឆ្អិនណាវេទនានឹងដោយសារអីថាពីជាតិមុនចិត្តដីគេលាបលនស្អាតហើយឯងទៅដើរជន់ឲ្យប្រឡាក់ប្រឡូសបានជាកម្មពៀនឹងត្រូវគេវះបាតជើងកនកនយ៉ាងខ្ញុំកណាធម្មភាពសូមបញ្ជាក់ថានៅប្រទេសស្រីលង្កានិងប្រទេសអ្នកកាន់ពុទ្ធសាសនាមួយចំនួនមានលង្កាជាដើមនឹងទីលានចិត្តដីកន្លែងគេគោរពកន្លែងតម្កល់អធិធិសូមបីតែខ្លួនយើងទៅនឹងតែស្បែកជើងយើងគឺគេឲ្យយកចូលទេក្នុងវត្តនៅតាមផ្លូវលវងវត្តនឹងមានរោងសម្រាប់ទុកស្បែកជើងមានអ្នកអង្គុយយាមនៅនឹងហើយគេយាមស្បែកជើងរបស់យើងយើងឲ្យលុយគេតាមសិទ្ធិអញ្ចឹងទៅគេអត់ឲ្យពាក់ស្បែកជើងចូលទេអ្នកស្លៀកពាក់អត់មានពណ៌សគេឲ្យចូលដែរអ្នកដែលធ្លាប់ទៅដឹងហើយសម័យតកង់ឡានបើកឡានជូនយើងទៅហើយគាត់ចូលគាត់ប្រាប់ថាគាត់អត់ហ៊ានចូលទេពីព្រោះវត្តស្រុកនេះកន្លែងតម្កល់ប្រធាននឹងបើយើងមិនបានស្លៀកសពាក់សទេគេមិនឲ្យចូលទេយ៉ាងហោចក៏មានអាវសមួយដែរមិនចូលបានហើយបើយើងស្លៀកពាក់មិនសមរម្យដាច់ខាតតែម្ដងគឺគេមិនឲ្យចូលតរសោះគេគោរពដល់ម្លឹងម្ល៉េះហើយយើងមិនថាហាមដល់ថាមិនមែនឲ្យថាពាក់ស្បែកជើងក្នុងវត្តទេយើងពាក់ចុះប៉ុន្តែថាដល់ទីឡើងលើទីលានចិត្តដីឡើងកន្លែងសំខាន់ហ្នឹងអាចដោះបានយើងត្រូវតែដោះដើម្បីគោរពអញ្ចឹងដែរនេះការគោរពអញ្ចឹងការពួនក្នុងខ្សាច់ហ្នឹងនៃទី1គោរពដល់ចូលឡាមនីចិត្តដីគឺគេតម្កល់ប្រកេសសិទ្ធិរបស់ប្រពុតនៅឯឋានសួគ៌ហ៎ហើយគេធ្លាប់គោរពបានបន់បានអីសោះហើយយើងឡើងទៅមិនដល់បានយើងអធិដ្ឋានយកដីខ្សាច់ហ្នឹងធ្វើជាចិត្តដីហ្នឹងដើម្បីគោរពថ្វាយអង្គមនេះនៃទី1នៃមួយទៀតកើតឡើងដោយសារការគោរពបូជាដែរប៉ុន្តែបុរាណលោកពោលថាសំរំដោះរំលោះរំលៀងកម្មពៀឧបមាដូចយើងដុតសំរាមយើងបោះសំរាមអីទៅសម្អាតនេះនោះទៅដាច់ផ្ទះដាច់សបុកកដៀសបុកសម៉ោចអីបោះដាច់ពីណាត់ទីណៃក៏លោសัตว์ទាំងនោះវាខឹងវាជេរដាក់ទំនាយយើងទៅវាឲ្យយើងព្រឿងឆេះផ្ទះវាឲ្យយើងគ្រោះថ្នាក់អីទៅឲ្យយើងអត់មានចេតនាធ្វើអីវាម្ល៉េះហើយគឺគេសុំខមាទោសកុំឲ្យជាប់កម្មពៀជាមួយសត្វអស់ហ្នឹងបាននិយាយពីរឿងអនាងលោកាំងសនីទេវបុត្រនោះថាពីជាតិមុនមកនោះប្តីនឹងអ្នកនេសាទទេប្រពន្ធនឹងនៅផ្ទះទៅដាក់ចង្ហាន់លោកធ្វើបន់ក៏ស្លាប់ទៅទៅកើតឋានសួគ៌ហើយប្តីនឹងធ្លាប់ទៅទៅបបាញ់សត្វទៅថ្ងៃមួយនោះក៏បានដាក់ចង្ហាន់មួយចានដល់ភិក្ខុសង្ឃមួយអង្គដែលលោកនិមន្តបណ្ឌបាតហ
ើយមិនជាជ្រះថ្លាអីផងទេប៉ុន្តែលោកនឹងមិនព្រមទៅណាជាតែតាមសុំចង្ហាន់នឹងដាក់ស្វាយម្ចានទៅដល់ទៅលោកឆាន់ទៅក៏ជ្រះថ្លាតាមក្រោយដល់ពេលគាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌នឹងត្រូវបាន7ថ្ងៃទេប៉ុន្តែគាត់ត្រូវទៅនរកពីដើមគាត់ធ្លាក់ទៅក្នុងទីកន្លែងសំណាក់យមរាជដល់ទៅគេយកទៅបោះក្នុងដៅភ្លើងនរកឬក៏លេចឃើញភ្លើងនឹងឆេះពណ៌ដូចជាពណ៌លោកដែលធ្លាប់ដាក់បាតលោកណាអញ្ចឹងគាត់នឹកឃើញបនអញធ្លាប់ដាក់បាតលោកបានម្ដងក៏ចេញរួចពីនឹងចឹងបានអ្នកធ្លាប់ដាក់បានលោកអីចឹងតែមានប្រភ្នូលអញ្ចឹងគឺធ្លាប់ឃើញអញ្ចឹងចាំនឹងភ្នែកដល់តែការឋានសួគ៌បានដល់7ថ្ងៃវាត្រូវអស់បន់ចុះត្រឡប់មកវិញប៉ុន្តែទៅជួបប្រពន្ធទៅជួបប្រពន្ធនៅឯនោះប្រពន្ធដឹកនាំឲ្យធ្វើពូនភ្នំខ្សាច់គោរពបូជាអញ្ចឹងគោរពបូជាដល់ពេលថ្ងៃដែលយមបាលត្រូវទៅយកមកវិញប្រពន្ធគាត់ថាមិនឲ្យយកមកទេបើមិនប្តីខ្ញុំបានពូនភ្នំខ្សាច់ហើយបានធ្វើបន់បន្ថែមហើយបើនរឯងចង់យកទៅទៅរកប្រកខ្សាច់នេះអស់ដាក់លក្ខណ្ឌិកាអញ្ចឹងយមបាលមានទ្រពអស់ហើយក៏លែងយកបរោះជាប្តីនឹងមកទៅបរោះនឹងឈ្មោះថាអណ្ណងលោកកាំងសនីទេវបុត្រមិនមែនគេមិនយកមកនឹងដោយសាររាប់មិនអស់នឹងទេដោយសារគេធ្វើបន់បន្ថែមដល់លង្កាទៅមានបន់តែប៉ុណ្ណឹងត្រូវបាន7ថ្ងៃដល់ឥឡូវគេថែមបន់ទៀតវាកើតច្រើនទៀតអញ្ចឹងណាឧបមាដូចយើងថាទៅលុយចម្រើចាយបានតែ7ថ្ងៃតែគេបន្ថែមលុយបានច្រើនមកទៀតចាយបានបន្តទៀតទៅនៅចាយទៀតទៅអញ្ចឹងថែមថ្ងៃអញ្ចឹងទៅបានអាយុវែងនេះគឺគេសុំកម្មាទូតែលោសត្វធាតណាដែលយើងធ្វើស្រែធ្វើចម្ការអីប៉ះពីលើវាអីកុំឲ្យកម្មពីអីយើងមកទិសជាបន់បញ្ជូនទៅកុំឲ្យជាប់កម្មពីអញ្ចឹងមកហើយខ្លះគេក៏ប្រាថ្នារត់ទទួលទាននៅមានតែបានទៅសម្បីចៅកំចិលខ្សាច់លេងតែដីខ្សាច់ពុកពុកធ្វើចិត្តដីហើយក៏ថ្វាយអង្គមអនាគតទៅក៏បានកើតជាស្ដេចចក្រពតដែរដូច្នេះក៏បានយើងនាំគ្នាពូនភ្នំខ្សាច់នឹងគោរពបូជាដើម្បីគោរពរំលឹកនឹកដល់ជាពិសេសបំផុតនឹងគឺប្រធានចូឡាមនីចេតីដែលតម្កល់ប្រកាសសិទ្ធិរបស់ប្រពុតបានយើងអធិដ្ឋានឲ្យទៅជាចូឡាមនីចេតីយើងគោរពថ្វាយអង្គមយ៉ាងទៅតគណៈអង្គអញ្ចឹងឃើញថាកដែលពាក់ព័ន្ធជាមួយនឹងបញ្ហាពូនភ្នំខ្សាច់នេះគឺអត្តន័យច្រើនមែនទែនអញ្ចឹងហើយបានទូតសិកជនគួរតែមិនគួរតែទេអាចថាត្រូវតែនៅថ្ងៃ3ថ្ងៃនៃការចូលឆ្នាំដែលឆ្នាំនេះយើងរាប់ថា4ថ្ងៃនឹងឯងកុំរំលងឲ្យសោះទាំងវិធីទាំងអស់ដែលព្រះអង្គបានមានសង្ឃដីកាបាញ់មិញហ្នឹងប៉ុន្តែអញ្ចឹងព្រះអង្គនៅចុងក្រោយបន្តិចពាក់ព័ន្ធជាមួយនឹងរឿងលបែងប្រជាប្រិយយើងវិញពាក់ព័ន្ធជាមួយនឹងរឿងនឹងឯងមានអ្នកមួយចំនួនក៏ថានៅក្នុងភូមិនឹងសល់កន្លែងច្រើនណាស់ហើយក៏កន្លែងតលាយដែរហេតុអីក៏ក្មេងក្មេងឬក៏យើងចាស់ពីដើមយើងនឹងគឺរៀបចំលបែងប្រជាប្រិយនឹងនៅក្នុងវត្តនេះបងអានឹងវាមានពាក្យមួយដែលយើងថាបន់ចូលឆ្នាំហើយមិនបន្តថាប្រពៃណីចា៎បន់ចូលឆ្នាំហើយប្រពៃណីជាតិវាទៅតាមប្រពៃណីវាមិនមែនអង្គុយទៅនឹងវត្តខ្លះទេទាំងអស់ទេនៅក្នុងស្រុកភូមិខេត្តខ្លះគេអត់ទៅលេងវត្តទេគេមានទួលគេទៅលេងទីទួលកន្លែងរួមមួយស្រុកខ្លះគេមានកន្លែងផ្ទំអ្នកតាកន្លែងទីប្រជុំជនរបស់គេគេទៅលេងទៅនឹងស្រុកខ្លះដែលនៅក្បែរភ្នំណាតំបន់គេហ្នឹងគេចំណាំទៅលេងនៅតាមភ្នំហ្នឹងទៅកន្លែងភ្នំកន្លែងទីកំសាន្តរបស់គេហ្នឹងស្រុកខ្លះទៀតទៅក៏គេទៅលេងតាមកដាលភូមិក៏មានអញ្ចឹងដែរមិនមែនថាសត្វវត្តទេប៉ុន្តែជាទូទៅមកលេងវត្តច្រើនជាងគេទាំងអស់គឺរហូតដល់មានជាប់ក្នុងចំណងថាខែចាត់ចូលឆ្នាំបើតាមចំណាំគឺទៅលេងវត្តចំណាំពីព្រោះថាវត្តនេះជាប់អតិពលផ្សារភ្ជាប់ជាមួយនឹងសង្គមខ្មែរយើងមកគឺកូនចៅយើងបានឆ្លាក់ជាប់នៅក្នុងហតិយវត្ថុតាំងពីតូចមកទៅហើយជាក់ស្ដែងអំពើផ្សេងផ្សេងទាំងអស់ដែលវាចេញមកពីវត្តបណ្ដោះបណ្ដាលជាពិសេសក្រោយបាក់បែកទីលង្វែកឬក៏តាំងពីសម័យអង្គរមក
ការសិក្សារៀនសូត្រពីសម័យបុរាណរបស់កម្ពុជារីកចម្រើនគឺរៀនចេញពីវត្តចម្លាក់ក្បាច់ក្បូរអសរសាស្ត្រប្រពៃណីគឺវត្តអ្នកថែអាសាបង្គំតមានវត្តបាច់ក្បាច់អរហើយក្បាច់ក្បូរចម្លាក់អីសិល្បៈភ្លេងផ្លាត់អីសពបែបយ៉ាងហើយអសរសាស្ត្រសពបែបយ៉ាងចេញពីវត្តហើយយើងមើលតែដើមឈើធំធំយើងចេញទៅក្រៅភ្នំពេញយើងឈរមើលជុំវិញទៅឃើញពូមទៀបទៀបដល់កន្លែងកពកកពកពុះពុះសិតវត្តហ្នឹងដាំដើមឈើធំធំដើមឈើក៏ដាំនៅក្នុងវត្តហើយអ្នកថែអាសាអសរសាស្ត្រអ្នកបង្កើតជាវចនានុក្រមបង្កើតជំនះវិជារៀនពីដើមវាចេញមកពីវត្តទាំងអស់ហើយរៀនសូត្រទូទៅហើយអ្នកក្រីក្រកំសត់ទុរគតក៏មកជ្រកនៅវត្តមានកិច្ចការប្រជុំលើកទំនប់ប្រជុំកិច្ចការសហគមន៍ធ្វើស្រែចម្ការក្រុមអីអីក៏មកប្រជុំគ្នានៅវត្តហើយបតកឆ្នាំកូនក្មេងក្នុងវត្តសប្ដថ្ងៃនេះចោះឈ្មោះបោះឆ្នោតក្នុងវត្តធ្វើអត្តញ្ញាណប័ណ្ណក្នុងវត្តដូច្នេះវត្តនឹងវាមិនមែនត្រឹមតែកន្លែងសម្រាប់ពុទ្ធសាសនាគោរពបប្រតិបត្តិប៉ុណ្ណឹងទេវាคล้ายទៅជាកន្លែងទីតាំងមួយសម្រាប់ធ្វើកិច្ចការងារសង្គមផងជាកន្លែងសម្រាប់ប្រជុំធ្វើកិច្ចការផ្សេងផ្សេងផងនិងជាកន្លែងប្រជុំសម្រាប់លេងកំសាន្តរបស់មនុស្សផងដែរបានមានពាក្យមួយទៀតថាអារាមនឹងគឺសួនច្បារអារាមនឹងគឺកន្លែងរមណីយចិត្តអារាមនឹងគឺតំបន់ទេសចរពាក្យថាអារាមមានន័យថាសួនច្បារកន្លែងធ្វើឲ្យអារម្មណ៍រីករាយកន្លែងធ្វើឲ្យសប្បាយអញ្ចឹងហើយការចូលឆ្នាំគេទៅលេងនៅវត្តសប្បាយហ្នឹងវាជាប់តាក់ទងដោយសារវត្តជាមួយនឹងប្រជាជនយើងមើលបានជាសាលារៀនក៏គេធ្វើនៅក្បែរវត្តឬក៏ក្នុងវត្តដំណងសាលាបឋមសិក្សាតាំងពីដើមមកធ្វើនៅក្នុងវត្តអញ្ចឹងវត្តនឹងជនជាតិខ្មែរនឹងវាផ្សារភ្ជាប់មកហើយការដឹកនាំឲ្យកូនក្មេងចេះទៅវត្តបានស្ដាប់ធម៌បានធ្វើបុណ្យបានចេះស្ពះចេះនមស្ការប្រតិណត្រៃនេះការបំផុសមនោគមវិជ្ជាបែបនឹងឃើញថាមានប្រយោជន៍ឃើញនៅប្រទេសគេដទៃដូចជានៅប្រទេសសេរីលង្កាជារៀងរាល់ថ្ងៃទៅមើលថ្ងៃណាក៏ដូចថ្ងៃណាគឺមានម៉ោងសិក្សារបស់គេគឺគ្រូគេនាំកូនសិស្សមកវត្តឧបមាថាល្ងាចថ្ងៃនេះចំថ្ងៃត្រូវម៉ោងទៅវត្តគេស្លៀកពាក់សទាំងអស់នាំគ្នាមកនមស្ការថ្វាយបង្គំក្នុងព្រះហៀននឹងលោកគ្រូគេនាំហើយគេដើរបញ្យលឲ្យដឹងប្រវត្តិស្រុកទេសគេទាំងអស់វត្តនេះកើតឡើងនៅឆ្នាំណាឧបមាដូចយើងនាំទៅមើលអង្គរវត្តថាអង្គរនេះកើតឡើងជំនាន់ស្ដេចណាដើម្បីឲ្យអង្គរនោះកើតឡើងជំនាន់ស្ដេចណាអញ្ចឹងកូនខ្មែរគេកើតឡើងចេះទាំងអស់ប្រពៃណីវប្បធម៌ទំនៀមទម្លាប់របស់គេគឺចេះទាំងអស់ក្នុងខ្លួនហើយនៅប្រទេសសេរីលង្កាកូនក្មេងចេះធម៌ទាំងអស់តែគ្នាហើយមានក្នុងមួយសាលាមានគ្រូជាប្រសង2អង្គ3អង្គទៅបង្រៀនហើយគេមានសាលាថា Sunday School ហ្នឹងគឺថ្ងៃសៅរ៍និងថ្ងៃអាទិត្យគឺគេមករៀននៅវត្តសាលាណាក៏មករៀននៅវត្តដូច្នេះហើយធ្វើឲ្យគេមានគំនិតចេះដឹងខុសចេញពីវត្តពេលដែលគេចាស់ទៅរបស់ដែលជាប់នៅក្នុងខ្លួនគេដែលត្រូវថែរក្សាគឺវត្តហ្នឹងរហូតអញ្ចឹងហើយសូម្បីមានពួកអ្នកដទៃដូចជាពួកតាមិលអីចង់ចំនួនទៀមទាអីយ៉ាងណាក៏គេនៅតែថែរក្សាប្រពៃណីទំនៀមទម្លាប់ប្រធានអីគេតំណាងពុទ្ធមកបានរហូតសប្ដាហ៍ថ្ងៃហ្នឹងដោយសារតែក្មេងៗទាំងអស់ហ្នឹងវាឆ្លាក់រឿងវត្តហ្នឹងជាប់នឹងខ្លួនព្រោះលោកគ្រូវានាំទៅតាំងពីតូចអាត្មាឃើញញោមញាតនៅអាមេរិកផ្ញើបច្ច័យមកកសាងវត្តស្រុកខ្មែរហ្នឹងគាត់ប្រាប់អាត្មាជាញយដងហើយគាត់ថាបានជាគាត់កសាងពីព្រោះគាត់នៅក្នុងការនៅទីក្មេងគាត់ធ្លាប់ទៅរើសផ្លែពូននៅវត្តហ្នឹងហូបហើយអ្នកខ្លះថាធ្លាប់បានទៅបេះស្វាយវត្តហ្នឹងអ្នកខ្លះថាធ្លាប់បានទៅលេងវត្តហ្នឹងទៅស្គាល់ឥឡូវមិនដឹងធ្វើម៉េចបានទៅនៅអាមេរិកហ្នឹងទៅធ្វើកឋិនទៅវត្តហ្នឹងទៅអញ្ចឹងអនុស្សាវរីយ៍ទាំងអស់ហ្នឹងវាផ្សារភ្ជាប់នៅក្នុងចិត្តរបស់ក្មេងកំបីភ្លេចវត្តឲ្យបានប្រយោជន៍ស្ដាប់ធម៌បានប្រយោជន៍ចេះធ្វើបុណ្យហ្នឹងផងប្រពៃណីទំនៀមទម្លាប់របស់យើងវាជាការរួមគ្នាគេក៏មកវត្តយើងក៏មកវត្តកន្លែងរួមគ្នាមិនថាទៅផ្ទះណាមួយអញ្ចឹងហើយនៃមួយទៀតការដែលទៅក្នុងវត្តនេះក្រៅពីអាការដែលរួមគ្នានឹងយើងគិតឃើញអាត្មាធ្លាប់ជីកកណូតពីដើមប្រហែលឆ្នាំមុននេះកាលផ្លូវបេតិមៈយើងមិនទាន់ធ្វើហើយកណូតរត់ពីច្បារអំពៅទៅខាងព្រៃវែងពេលនោះពួកកម្មករនៅលើដំបូលកណូតទាំងអស់គ្នានៅជីកមិនទាន់ចេញ
ស្រាប់តែគេចាក់អាដេញបត់ចម្រៀងរៀបរាប់ពីខែភ្ជុំបិណ្ឌហើយទៅនោះទៅភ្ជុំបិណ្ឌតែវាមិនទាន់បានទៅគេរៀបរាប់ពីចម្រៀងខែភ្ជុំបិណ្ឌនឹងថាមានខ្យល់បក់មកពីជើងក៏អប់ក្លិនស្រូវឃើញទឹកហូរក្រំស្ពានអីអីហ្នឹងអាពួកក្មេងៗវាលឺអបត់នឹងអង្គុយយំពេញទៅលើដបូលបណូតហើយមិនបានយំថានឹកផ្ទះនឹកស្រុកនឹកអីហ្នឹងហើយជួនកាលគេថាលឺស្នូលលោកសោតបារាលឺស្នូលទំនួញប្រែតនឹកផ្ទះចង់ទៅអាខែភ្ជុំបិណ្ឌឆ្នាំហ្នឹងតាំងចិត្តថាមិនទៅសោះរាប់ទៅលឺចឹងចង់ទៅយើងឃើញថាមកពីអីវាទាញមកពីចិត្តហ្នឹងអាមនោគមវិជ្ជាមួយគឺ memory គឺថាអាខួរក្បាលយើងហ្នឹងវាថតទុកអនុស្សាវរីយ៍តាំងពីតូចមកជាមួយវត្តជាមួយវាហើយដូច្នេះហើយអ្នកទាំងនឹងហើយវាធ្វើឲ្យលឺភ្លេងនឹងធ្វើឲ្យដល់រដូវកាលភ្ជុំរដូវកាលចូលឆ្នាំលឺស្នូសំឡេងភ្លេងចូលឆ្នាំភ្លេងជុំបិណ្ឌវាធ្វើឲ្យយើងនឹកស្រុកនឹកម៉ែនឹកឪនឹកវត្តនឹកវាទ្រាំបានអ្នកនៅខេត្តណាក៏ព្យាយាមទៅស្រុកទៅស្រែដែរហើយអ្នកទាំងនឹងហើយដែលអត់ពីយើងទៅអ្នកទាំងនឹងនឹងថែរក្សាប្រពៃណីសាសនាទំនៀមទម្លាប់កសាងវត្តវាអារាមនឹងតទៅទៀតនឹងអញ្ចឹងមានអត្ថន័យច្រើនណាស់ការដែលរួមរុំគ្នានៅវត្តនឹងគឺឲ្យពួកនឹងផ្សារភ្ជាប់វត្តនឹងតាំងពីក្មេងទៅឲ្យហើយក៏ជាពលកណាព្រះអង្គកណាអរគុណមែនតើព្រះអង្គដែលបានបកស្រាយទាំងក្បោះក្បាយពាក់ព័ន្ធជាមួយនឹងបញ្ហាតាំងពីប្រវត្តិតាំងពីគ្រប់យ៉ាងពាក់ព័ន្ធជាមួយនឹងរដូវចូលឆ្នាំខ្មែរនេះឥឡូវនេះជាចុងក្រោយតើព្រះអង្គមានអ្វីផ្ដាំផ្ញើដល់ពុទ្ធបរិស័ទដែលកំពុងតែធ្វើដំណើរជាពិសេសនឹងពាក់ព័ន្ធរឿងជាប់ចរាចរណ៍សង្គមយើងបងកម្មវិធីបុណ្យនីមួយនីមួយដែលយើងប្ររព្ធធ្វើឡើងវាធម្មតាតែមានគុណសម្បត្តិហើយក៏នឹងមានគុណវិបត្តិអ្វីអ្វីទាំងអស់ដែលកំពុងតែប្រើការកើតអ្វីនោះក៏វាអាចផ្ដល់ទោសឲ្យយើងដូចជាអាវុធមុខពីរអញ្ចឹងដែរដូចឡាមអញ្ចឹងបើយើងចេះយកមកកោស្រួលវាស្រួលយកទៅធ្វើឲ្យគ្រោះថ្នាក់វាគ្រោះថ្នាក់ឬក៏ដូចថ្នាំពេទ្យប្រើត្រូវវាអាចជួយយើងឲ្យជាបណ្ដាព្រមត្រូវវាគ្រោះថ្នាក់យ៉ាងណាមិញកម្មវិធីទាំងអស់ដូចគ្នាកម្មវិធីបន់ចូលឆ្នាំបើយើងគិតទៅតាមមនោគមវិជ្ជាសំខាន់បំផុតនៅក្នុងកម្មវិធីនេះគឺអប់រំឲ្យកូនចៅចេះដឹងគុណដឹងគុណមាតាបិតាដឹងគុណគ្រូឧបជាយាចាដឹងគុណញាតិសន្តានដឹងគុណស្រុកទេសដឹងគុណភូមិស្រុកដឹងគុណតំណអ្នកដឹកនាំដែលធ្វើឲ្យយើងមានកម្មវិធីបន់រហូតមកទល់ថ្ងៃនេះដឹងគុណមាតាបិតាគ្រូឧបជាយាចាដែលបានបង្ហាត់បង្រៀនធ្វើឲ្យយើងមានចំណេះដឹងមានការងារធ្វើរហូតថ្ងៃនេះអញ្ចឹងគឺការអប់រំមនោគមវិជ្ជានឹងឲ្យមនុស្សនឹងមានពូជដឹងគុណនៅក្នុងខ្លួនហើយបើយើងមិនដឹងគុណទេលែងដឹងគុណម៉ែឪលែងដឹងគុណគ្រូអាចារ្យលែងដឹងគុណអ្នកដឹកនាំអីទាំងអស់នឹងវាយូរទៅវាទៅជាមានការប្រព្រឹត្តខុសឆ្គងឆ្គងកាន់តែច្រើនអញ្ចឹងការដឹកនាំឲ្យមានការដឹងគុណជារឿងសំខាន់បានជាយើងគិតឃើញថាសំបីស្រង់ព្រះនៅវត្តក៏ទាញមកព្រះនៅផ្ទះសំបីថ្វាយបង្គំសម្បីគ្រប់បូជាទេវតាក៏កុំឲ្យភ្លេចមេដាបិតាជាទេវតាសម្បីគ្រប់ប្រព្រំមេដាបិតាក៏ប្រព្រំគ្រប់លោកគ្រូមេដាបិតាក៏ជាលោកគ្រូហើយក្នុងការដែលចំណេញលើសពីនឹងទៅទៀតគឺឲ្យកូននឹងចេះសាមគ្គីឲ្យប្រជាជនចេះសាមគ្គីការមកលេងនៅវត្តរួមគ្នាតែមួយកន្លែងនឹងមានអត្តន័យដ៏ធំមួយទៀតគឺក្នុងវត្តនឹងមានប្រជាជននៅប្រមាណភូមិជុំវិញនឹងសាមគ្គីថ្លុងតែមួយស្គាល់គ្នាតាំងពីតូចទៅតែម្ដងអត់មានទំនាស់ទេជាមិត្តជាភក្តិគ្នាអស់ពេញមកភូមិជាបងជាអូនហើយជាមិត្តភក្តិទៀតអាហ្នឹងវិញផ្លុងសាមគ្គីពីតូចណាហើយបើសិនជាមិនបានវិញផ្លុងអញ្ចឹងទេអ្នកនឹងនៅភូមិហ្នឹងឯនេះនៅភូមិនេះហើយតាំងពីតូចមកមិនដែលឃើញគ្នាដល់ឲ្យយូរទៅបានឃើញគ្នាម្ដងជាងកាទើសទោះទៅលើសលោះពាក្យសម្ដីបន្តិចបន្តួចកើតទំនាស់កើតទំនាស់វាយអីនោះក៏អ្នកដតីនេះក៏អ្នកដតីប៉ុន្តែបើយើងធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នាហើយវាទៅជាមិត្តភក្តិទាំងអស់គ្នាពេញភូមិដែរហើយអាហ្នឹងញ៉ាំងសាមគ្គីរឹងមាំល្អណាស់បានជាគេឲ្យយើងនឹងចេះញ៉ាំងសាមគ្គីបងប្អូនក៏ស្រឡាញ់គ្នាទោះបីទៅនៅស្រុកខេត្តណាក៏មកជុំគ្នាពេលហ្នឹងធ្វើបុណ្យជាមួយគ្នា
ទាំងញាតិមិត្តភ័ក្តិអីក៏មកជុំគ្នាណាទីមួយហ្នឹងគឺថាញ៉ាំសាមគ្គីដល់ប្រកែអញ្ចឹងតម្រង់ហើយមួយទៀតចេះជូនវប្បធម៌ចែករំលែកម៉ែឪចាស់ទុំបងប្អូនញាតិមិត្តចាស់ទុំយើងនឹងធូរធារក៏មាននេះមាននោះជូនគាត់អញ្ចឹងដែរណាបានប្រយោជន៍រីឯក្នុងកិច្ចកម្មវិធីប្រពៃណីរបស់យើងក៏នៅរស់រវើកប្រពៃណីជាតិព្រលឹងជាតិយើងនៅរស់បើជាតិយើងនៅព្រលឹងរស់ជាតិយើងនៅរស់ដែរបើជាតិយើងស្លាប់ព្រលឹងដូចមនុស្សយើងស្លាប់ព្រលឹងអាចដែររស់ទេដូច្នេះព្រលឹងជាតិយើងក៏នៅរស់រហូតចឹងទៅប្រពៃណីសាសនាក៏អត់មានបាត់បង់នៅតែថែអាសាតកូនចៅចឹងទៅថែអាសាប្រពៃណីវប្បធម៌តាំងពីលបែងប្រជាប្រិយលេងឈូងលេងអង្គញ់អីសពបែបយ៉ាងក៏ណានៅតែរស់រវើកតាំងពីធ្វើបុណ្យផ្សំទានអីសពបែបយ៉ាងអាហ្នឹងឲ្យរស់រវើកហើយការតំណែងទិញដូរនិងសំភារៈរបស់ទាំងអស់ដែលយើងសម្រាប់ប្រើការនេះប្រើតែមួយជីវិតយើងមួយរយៈតិចទៀតយើងស្លាប់ចោលអស់ទៅហើយដូច្នេះទោះបីយើងមានប៉ុណ្ណាក៏ទីបំផុតក្រោយក៏ស្លាប់អាក្របំផុតក៏នៅតែស្លាប់អញ្ចឹងមកគ្រប់មកគ្រាន់ហើយមុននឹងស្លាប់ទៅសូមឲ្យរស់នៅឲ្យបានសុខស្រួលផងកុំឲ្យមានបានមែនហើយអត់បានសុខអីផងសម្រាប់ស្លាប់ទៅទៅទេបានជាការដូរដោះដូចលុយអញ្ចឹងយើងចាយមិនដឹងថាកាន់ប្រមាណអ្នកទេវិលទៅវិលមកវិលទៅវិលមកគឺចែកគ្នាដើម្បីរស់អញ្ចឹងហើយបានជាក្នុងកម្មវិធីបុណ្យចូលឆ្នាំនឹងដូចថាសេដ្ឋកិច្ចវាដើរទាំងអ្នកបើកឡានតាក់ស៊ីទាំងអ្នកអីហ្នឹងក៏គេបានដឹកជូនភ្ញៀវទាំងអ្នកលក់ទឹកបរិសុទ្ធក៏លក់ដាច់ទាំងអ្នកលក់ទៀនធូបផ្កាភ្ញៀវក៏លក់ដាច់ទាំងអ្នកលក់បន្លែបកាអីក៏លក់ដាច់ទាំងអ្នកលក់នំលក់ភេសជ្ជៈអីក៏ដាច់ពីនឹងខ្លាំងណាស់អញ្ចឹងណាអញ្ចឹងសេដ្ឋកិច្ចវាដើរពីនឹងមួយដែរអញ្ចឹងវាមានការរីកចម្រើនប្រយោជន៍ច្រើនទាំងម្ហូបអាហារទាំងអីប៉ុន្តែទន្ទឹមនឹងហ្នឹងក៏មានគុណវិបត្តិផងដែរគុណវិបត្តិទី1ការគោរពបូជាទេវតាអុជទៀនអុជធូបតែធ្វើប្រហែសវាទៅជាអគីភ័យកើតឡើងឆេះផ្ទះវាមិនមែនផ្ទះឯងវារៀលដាល់ដល់គេណាបញ្ហាមួយដែរហើយមួយទៀតប្របីនៃយើងមិនកាន់យើងទៅដើរលេងលបែងទៅពីទៅពីនាំឲ្យមានបញ្ហាគ្រោះថ្នាក់ដល់ខ្លួនឧបមាដូចជាការលេងគប់ទឹកជះទឹកដាក់គ្នាវាជាកោតខុសផ្លូវឬក៏ជះចំគេអ្នកគេធ្វើការងារធំដុំគេមានកិច្ចការសំខាន់ប្រញាប់ទៅមានថាជះទៅដួលម៉ូតូបាក់ចង្កេះម៉ែគេក៏មានមានដួលស្លាប់កូនគេក៏មានហើយគេក៏ពងមានការប្រញាប់គេមិនបានលេងជាមួយអីហើយឯងទៅជះទឹកដាក់គេគ្នាខំស្លៀកពាក់ស្អាតបាទទៅចូលរួមកម្មវិធីទៅឲ្យគ្នាប្រឡាក់ប្រឡោះវាជាកោតម៉ូតូដួលគ្រោះថ្នាក់អញ្ចឹងវាបង្កគ្រោះថ្នាក់បង្កើតជាបញ្ហាសម្រាប់ខ្លួនយើងទៅវិញទេលបែងទាំងនោះមិនមែនជាប្របីនៃយើងទេយើងលើកតម្កើងតែប្របីនៃយើងបានហើយហើយប្របីនៃតែមិនមែនថាមិនលើកសំខាន់ទេប៉ុន្តែបើវានាំឲ្យយើងសុខសប្បាយក៏យើងធ្វើចុះហើយការលេងលាបមុខលាបម្សៅគ្នានឹងឃើញថាអស់កបិលអស់ពញៀនអស់ខ្សែកនឹងក៏ញយហើយជួនកាលទៅសប្តាហ៍ថ្ងៃវាអាចមានចោលខលខូចដាក់ឆ្នាំនៅដៃឬក៏ឆក់ផ្ដាច់យកវល់យកខ្សែកអីទៅក៏វាអាចបង្កើតជាបញ្ហាមួយគ្រោះថ្នាក់ផងហើយប៉ះពាល់ដល់ប្រពៃណីមិនសមរម្យក៏មានហើយក៏វាអត់មានជាប្រពៃណីយើងដែរហើយក៏មិនជាការល្អហើយមួយទៀតការដែលយកគ្រឿងសម្បង្ជាត្រីមុខផ្លិចរឿងម៉ែឪផ្លិចរឿងបុណ្យកុសលនឹងជួនកាលទៅវាទៅជាទាស់ពាក្យទាស់សម្ដីកាប់ចាក់គ្នាអញ្ចឹងថ្ងៃបុណ្យចូលឆ្នាំនេះវាច្រើនតែមានបញ្ហាជួនកាលទៅមិននេះទេមានការរំលេងអីប៉ះពាលគ្នាបន្តិចបន្តួចបែទៅជាប្រកែប្រកាន់គ្នាទៅឆ្លោះទាស់កាប់ចាក់គ្នាក៏មានអានឹងដោយសារអីដោយព្រះលោកសម្ដែងអញ្ចឹងថាគឺថាសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់អញ្ចឹងយើងកុំប្រមាទកុំព្រួយប្រហែសបានទេវតានឹងមកទទួលទេវតាទេវតាថាម៉េចទេវតានឹងគឺនាំបរិវារទាំង100,000កោដទៅងូតទឹកហើយចូលទៅក្នុងនៃសាលានឹង
ដើម្បីនមស្ការប្រតិណត្រ័យថ្វាយបង្គំហើយសមាទានសាល5ហើយផ្ដាំមកយើងថាបើយើងសមាទានសាល5ទាំងអស់គ្នាទៅបានសុខទេវតានឹងថែអាសាបានជានិយាយពីសេរីសួស្តីទាំង3ពេលព្រឹកសេរីសួស្តីនៅមុខយកទឹកលុបមុខពេលថ្ងៃសេរីសួស្តីនៅដើមទ្រូងយកទឹកលាងទ្រូងពេលយប់សេរីសួស្តីនៅជើងយកទឹកលាងជើងមានន័យថាក្នុងធម៌ហ្នឹងគឺពេលព្រឹកសេរីសួស្តីនៅមុខហ្នឹងគឺប្រយ័ត្នមាត់កកុំនិយាយពាក្យអីតកោះបោះបោកបញ្ជោះប្រសោកញុះញង់ដាក់អ្នកដតីអ្នកម៉ែអ្នកឪអ្នកមានគុណអីហ្នឹងអាហ្នឹងវាជាប្រភពដំណោះទាស់តែងគេណាហើយកុំភូតកុំកុហកវាជាប្រភពនាំឲ្យរឿងមិនចេះចប់យកទឹកដាក់ក្នុងទ្រូងគឺកន្លែងបេះដូងទីតាំងសម្បុកនៃចិត្តហ្នឹងហើយគឺកុំឲ្យយើងគិតលោភលន់ចង់បានរបស់គេត្រូវចេះគិតចែកម្លែកចែកគេរស់ផងចែកយើងរស់ផងយើងជួយគេគេជួយយើងចែកនៅសុខរបស់គ្នាកុំប្រមាថមើលងាយគេកុំគុំគួនឈ្នានេះព្យាបាទចង់បានយកទ្រពអ្នកដតីឬក៏ចង់ឲ្យគេវិនិច្ឆ័យហើយចំណែកខាងយកទឹកលាងជើងនឹងកុំឲ្យយើងដើរលហិតរហូតទៅពីទៅពីគឺកុំឲ្យប្រព្រឹត្តនៅបាណាតិបាតអត្តនីទានកាមេដើរខុសច្បាប់ខុសទម្លាប់អីសពបែបយ៉ាងទៅវាបង្កគ្រោះថ្នាក់ដោយរឿង3មុខហ្នឹងបានជាក្នុងនៃអប់រំទាំងអស់ហើយដូច្នេះយើងត្រូវប្រយ័ត្នប្រយែងមួយទៀតកាលណាប្រើគ្រឿងសម្បង់ជាត្រីមុខមិនគិតរកបុណ្យកុសលអីទៅជួនកាលបើកបអនឹងគឺថាស្លាប់មួយឆ្នាំមួយឆ្នាំគឺយើងលប់ដឹងហើយអញ្ចឹងទេយើងប្រយ័ត្នប្រយែងចរាចរនេះគ្រោះថ្នាក់ទៅជីវិតយើងមិនមានលក់នៅទីផ្សារទេជីវិតមានតែមួយយើងមិនបានខែឲ្យគង់យើងនឹងស្លាប់យើងនឹងគ្រោះថ្នាក់ហើយវាមិនមែនស្លាប់ទៅយើងទេវាប៉ះទាដល់អ្នកដទៃអីហើយប្របាក់ចិត្តទាំងម៉ែទាំងឪទាំងបងប្អូនទៀតដូច្នេះទន្ទឹមនឹងការសប្បាយសេចក្តីទុក្ខក៏មាននៅនឹងមុខយើងជានិច្ចដែរចឹងដើម្បីអំពាវនាវដល់បងប្អូនទាំងអស់ទាំងធ្វើដំណើរទៅស្រុកទេសឲ្យបានសុខស្រួលទាំងទៅទាំងមកហ្នឹងគឺថាសូមឲ្យប្រយ័ត្នប្រយែងកុំឲ្យមានការបកែប្រកាន់ថ្នាំងថ្នាក់ចេះយោគយល់គ្នាហើយថ្លៃធ្នូសម្ភារៈទិញដូរអីកុំកាប់កុំកោកុំឡើងអីគ្នាអីឬថាថ្លៃឡានអីថ្លៃទំនិញអីផ្សេងផ្សេងអីធ្លាប់លក់តាមស្រួលចំណេញបានប្រមាណមកយើងចែកគ្នាសប្បាយទៅថាប្រទេសគេមានពិធីបុណ្យចូលឆ្នាំហ្នឹងគេមានតែ discount គេចុះចម្លៃឲ្យដើម្បីអបអរសាទរហើយមិនជាតែតម្លើងទេដូច្នេះយើងបើអាចជួយបានយើងដើម្បីអបអរនឹងចូលឆ្នាំយើងគេចុះតម្លៃហើយក៏យើងថែរក្សាការអត់ធ្មត់ឲ្យគ្នាចេះជីកអីកុំកុំប្រទៀងប្រទង់ចង់បានលឿនចង់បានអីពេកជាពិសេសគឺគោរពច្បាប់ក៏គោរពច្បាប់ទាំងពាក់មួកទាំងប្រកាន់ខាងស្ដាំទាំងគោរពគេគោរពយើងណាគឺថាគោរពទៅវិញទៅមកដើម្បីជៀសវាងការគ្រោះថ្នាក់ផ្សេងផ្សេងពីព្រោះថាការស្លាប់រាល់ថ្ងៃហ្នឹងគឺមានកាន់តែមានជាហោហែមកដោយសារការធ្វេសប្រហែសដូច្នេះហើយដើម្បីថែរក្សាជីវិតយើងឲ្យបានល្អយើងតាមអត់ធ្មត់ហើយកាត់បន្ថយកូនចៅកុំឲ្យការដើរលេងជីកម៉ូតូឆ្វេងឆ្វាយនឹងយើងចេះជួយណែនាំឲ្យសុំសំណូមពរចាស់ចាស់ជួយឲ្យប្រាប់ដល់ចៅចៅឲ្យស្លៀកពាក់ក្នុងកម្មវិធីបុណ្យផ្សេងផ្សេងកម្មវិធីការកម្មវិធីជប់លៀងឲ្យមានចែកគ្នាដាច់គឺថាការស្លៀកពាក់ទៅវត្តផ្សេងស្លៀកពាក់ទៅហូបការគេទៅជប់លៀងផ្សឹងអញ្ចឹងណាហើយចូលវត្តវាត្រូវស្លៀកអ្មិចទៀននេះអ្មិចអីសុំឲ្យចាស់ចាស់ជួយប្រាប់ដល់ក្មេងក្មេងកូនចៅអញ្ចឹងផងក៏ហើយដើម្បីបានសុខបានចម្រើនទាំងអស់គ្នាហើយជាពិសេសគឺគោរពច្បាប់ចរាចរណ៍និងកុំឲ្យមានការបកែប្រកាន់ថ្នាំងថ្នាក់អីហើយនាំគ្នាលេងល្បែងប្រជាប្រិយក៏ឲ្យបានសុខឲ្យបានសុវត្ថិភាពទាំងអស់គ្នានិងនាំជាតិយើងរស់នៅក្នុងសង្គមជាមួយគ្នាបានសុខសន្តិភាពតរៀងទៅបងសូមកណ្ដាលបងកណ្ដាលនាមកម្មវិធីក៏អបអរគុណបងដែលបានបកស្រាយយ៉ាងបោះក្បាយហើយក៏ដូចជាបកស្រាយយ៉ាងច្រើនផងដែរពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ប្រពៃណីក៏ដូចជាការលើកតម្កើងសាសនាព្រះពុទ្ធសាសនាទៅជាសាសនារបស់រដ្ឋរបស់យើងដែលយើងក៏បានចែកនៅក្នុងរដ្ឋធម្មនុញ្ញអបអរគុណតែបងអញ្ចឹងពីកម្មវិធីសូមថ្លែងគុណលាបង
ក៏សូមសុខចម្រើនសម្រាប់អ្នកនាងជួបតទាំងលោកនាយកក៏នៅអាការ័យទាំងអស់ជួបតែតែប្រទេសសុខរហូតណាកណាកណាបងភ័ក្រទៀតអានឹងវិញផ្លុងសាមគ្គីពីតូចណាហើយបើសិនជាមិនបានវិញផ្លុងអញ្ចឹងទេអ្នកនឹងនៅភូមិនឹងឯនេះនៅភូមិនេះហើយតាំងពីតូចមកមិនដែលឃើញគ្នាដល់យូរទៅបានឃើញគ្នាម្ដងជាងកាលទើសទោះទៅលើសលួសពាក្យសម្ដីបន្តិចបន្តួចកើតទំនុះកើតទំនាស់វាយអីនោះក៏អ្នកដតីនេះក៏អ្នកដតីប៉ុន្តែបើយើងធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នាហើយវាទៅជាមិត្តភក្តិទាំងអស់គ្នាពេញភូមិដែរអានឹងញ៉ាំងសាមគ្គីរឹងមាំល្អណាស់បានជាគេឲ្យយើងនឹងចេះញ៉ាំងសាមគ្គីបងប្អូនក៏ស្រឡាញ់គ្នាទោះបីទៅនៅស្រុកខេត្តណាក៏មកជុំគ្នាពេលនឹងធ្វើបុណ្យជាមួយគ្នាទាំងញាតិមិត្តភក្តិអីក៏មកជុំគ្នាណាទីមួយហ្នឹងគឺថាញ៉ាំងសាមគ្គីដល់ប្រកែអញ្ចឹងតែម្ដងហើយមួយទៀតចេះជូនវប្បធម៌ចែករំលែកម៉ែឪចាស់ទុំបងប្អូនញាតិមិត្តចាស់ទុំយើងនឹងធូរធារក៏មាននេះមាននោះជូនគាត់ចឹងដែរណាបានប្រយោជន៍រីឯក្នុងកិច្ចកម្មវិធីប្រពៃណីរបស់យើងក៏នៅរស់រវើកប្រពៃណីជាតិព្រលឹងជាតិយើងនៅរស់បើជាតិយើងនៅព្រលឹងរស់ជាតិយើងនៅរស់ដែរហើយបើជាតិយើងស្លាប់ព្រលឹងដោយមនុស្សយើងស្លាប់ព្រលឹងឯងអត់ដែររស់ទេដូច្នេះព្រលឹងជាតិយើងក៏នៅរស់រហូតចឹងទៅថាប្រពៃណីសាសនាក៏អត់មានបាត់បង់នៅតែថែអាសាតកូនចៅចឹងទៅថែអាសាប្រពៃណីវប្បធម៌តាំងពីលបែងប្រជាប្រិយលេងឈូងលេងអង្គុញអីសបែបយ៉ាងកណេះនៅតែរស់រវើកតាំងពីធ្វើបុណ្យសុនទានអីសបែបយ៉ាងអានឹងឲ្យរស់រវើកហើយការតំណែងទិញដូរនិងសម្ភារៈរបស់ទាំងអស់ដែលយើងសម្រាប់ប្រើការនេះប្រើតែមួយជីវិតយើងមួយរយៈតិចតិចយើងស្លាប់ចោលអស់ទៅហើយដូច្នេះទោះបីយើងមានប៉ុណ្ណាក៏ទីបំផុតក្រោយក៏ស្លាប់អាក្របំផុតក៏នៅតែស្លាប់អញ្ចឹងមកគ្រប់មកក្រន់ហើយមុននឹងស្លាប់ទៅសូមឲ្យរស់នៅឲ្យបានសុខស្រួលផងកុំឲ្យមានបានមែនហើយអត់បានសុខអីផងចាំស្លាប់ទៅទៅទេបានជាការដូរដោះដូចលុយអញ្ចឹងយើងចាយមិនដឹងថាកាន់ប្រមាណអ្នកទេវិលទៅវិលមកវិលទៅវិលមកគឺចែកគ្នាដើម្បីរស់អញ្ចឹងហើយបានជាក្នុងកម្មវិធីបុណ្យចូលឆ្នាំនឹងដូចថាសេដ្ឋកិច្ចវាដើរទាំងអ្នកបើកឡានតាក់ស៊ីទាំងអ្នកអីហ្នឹងក៏គេបានដឹកជូនភ្ញៀវទាំងអ្នកលក់ទឹកបរិសុទ្ធក៏លក់ដាច់ទាំងអ្នកលក់ទៀនធូបផ្កាភ្ញៀវក៏លក់ដាច់ទាំងអ្នកលក់បន្លែបកាអីក៏លក់ដាច់ទាំងអ្នកលក់នំលក់ភេសជ្ជៈអីក៏ដាច់ទៀនហ្នឹងខ្លាំងណាស់អញ្ចឹងណាអញ្ចឹងសេដ្ឋកិច្ចវាដើរពេលហ្នឹងមួយដែរអញ្ចឹងវាមានការរីកចម្រើនប្រយោជន៍ច្រើនទាំងម្ហូបអាហារទាំងអីប៉ុន្តែទន្ទឹមនឹងហ្នឹងក៏មានគុណវិបត្តិផងដែរគុណវិបត្តិទី1ការគោរពបូជាទេវតាអុជទៀនអុជធូបតែធ្វើប្រហែសវាទៅជាអគីភ័យកើតឡើងឆេះផ្ទះវាមិនមែនផ្ទះឯងវារៀលដាល់ដល់គេណាបញ្ហាមួយដែរហើយមួយទៀតប្រពៃណីយើងមិនកាន់យើងទៅដើរលេងលបែងទៅពីទៅពីនាំឲ្យមានបញ្ហាគ្រោះថ្នាក់ដល់ខ្លួនឧបមាដូចជាការលេងគប់ទឹកជះទឹកដាក់គ្នាវាជាកោតខុសផ្លូវឬក៏ជះចំគេអ្នកគេធ្វើការងារធំដុំគេមានកិច្ចការសំខាន់ប្រញាប់ទៅមានថាជះទៅដួលម៉ូតូបាក់ជាកេះម៉ែគេក៏មានមានដួលស្លាប់កូនគេក៏មានហើយគេក៏ពងមានការប្រញាប់គេមិនបានលេងជាមួយអីហើយឯងទៅជះទឹកដាក់គេគ្នាខំស្លៀកពាក់ស្អាតបាទទៅចូលរួមកម្មវិធីទៅឲ្យគ្នាប្រឡាក់ប្រឡូសវាជាកោតម៉ូតូដួលគ្រោះថ្នាក់អញ្ចឹងវាបង្កគ្រោះថ្នាក់បង្កើតជាបញ្ហាសម្រាប់ខ្លួនយើងទៅវិញទេលបែងទាំងនោះមិនមែនជាប្រពៃណីយើងទេយើងលើកតម្កើងតែប្រពៃណីយើងបានហើយហើយប្រពៃណីតែមិនមែនថាមិនលើកសំកាំងទេប៉ុន្តែបើវានាំឲ្យយើងសុខសប្បាយក៏យើងធ្វើចុះហើយការលេងលាបមុខលាបម្សៅគ្នានឹងឃើញថាអស់កបិលអស់ពញៀនអស់ខ្សែកនឹងក៏ញយហើយជួនកាលទៅសពថ្ងៃវាអាចមានចោលខលខូចដាក់ឆ្នាំនឹងដៃឬក៏ឆក់ផ្ដាច់យកវល់យកខ្សែកអីទៅក៏វាអាចបង្កើតជាបញ្ហាមួយគ្រោះថ្នាក់ផងហើយប៉ះពាល់ដល់ប្រពៃណីមិនសមរម្យក៏មានហើយក៏វាអត់មានជាប្រពៃណីយើងដែរហើយក៏មិនជាការល្អហើយមួយទៀតការដែលយកគ្រឿងសបាំងជាត្រីមុខផ្លិចរឿងម៉ែឪផ្លិចរឿងបនកសលនឹងជួនកាលទៅវាទៅជាទាស់ពាកទាស់សម្ដីកាប់ចាក់គ្នា
អញ្ចឹងថ្ងៃបុណ្យចូលឆ្នាំនេះវាច្រើនតែមានបញ្ហាជួនកាលទៅមិននេះទេមានការរំលេងអីប៉ះពៀគ្នាបន្តិចបន្តួចបែទៅជាប្រកែប្រកាន់គ្នាទៅឆ្លោះទាស់កັບចាក់គ្នាក៏មានអានឹងដោយសារអីដោយព្រះលោកសំដែងអញ្ចឹងថាគឺថាសេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់អញ្ចឹងយើងកុំប្រមាទកុំធ្វេសប្រហែសបានទេវតានោះមកទទួលទេវតាថាម៉េចទេវតានឹងគឺនាំបរិវារទាំង100000កោតទៅងូតទឹកហើយចូលទៅក្នុងនៃសាលានឹងដើម្បីនមស្ការព្រះរតនត្រ័យថ្វាយបង្គំហើយសមាទានសាល5ហើយផ្ដាំមកយើងថាបើយើងសមាទានសាល5ទាំងអស់គ្នាទៅបានសុខទេវតានឹងថែអាសាបានជានិយាយពីសិរីសួស្តីទាំង3ពេលព្រឹកសិរីសួស្តីនៅមុខយកទឹកលុបមុខពេលថ្ងៃសិរីសួស្តីនៅដើមទ្រូងយកទឹកលាងទ្រូងពេលយប់សិរីសួស្តីនៅជើងយកទឹកលាងជើងមានន័យថាក្នុងធម៌ហ្នឹងគឺពេលព្រឹកសិរីសួស្តីនៅមុខហ្នឹងគឺប្រយ័ត្នមាត់កកុំនិយាយពាក្យអីតគោះបោះបោកបញ្ជាកសោកញុះញង់ដាក់អ្នកដតីអ្នកម៉ែអ្នកឪអ្នកមានគុណអីហ្នឹងអាហ្នឹងវាជាប្រភពដំណោះទាស់តែងគេណាហើយកុំភូតកុំកុហកវាជាប្រភពនាំឲ្យរឿងមិនចេះចប់យកទឹកដាក់ក្នុងទ្រូងគឺកន្លែងបេះដូងទីតាំងសម្បុកនៃចិត្តហ្នឹងហើយគឺកុំឲ្យយើងគិតលោភលន់ចង់បានរបស់គេត្រូវចេះគិតចែកចម្លែកចែកគេរស់ផងចែកយើងរស់ផងយើងជួយគេក៏ជួយយើងចែកនៅសុខរបស់គ្នាកុំប្រមាថមើលងាយគេកុំគុំគួនឈ្នានេះព្យាបាទចង់បានយកទ្រព្យអ្នកដតីឬក៏ចង់ឲ្យគេវិនិច្ឆ័យហើយចំណែកខាងយកទឹកលាងជើងនឹងកុំឲ្យយើងដើរលះហិចរហូតទៅពីទៅពីគឺកុំឲ្យប្រព្រឹត្តនៅបាណាតិបាតអត្តនីទានការមេដើរខុសច្បាប់ខុសទម្លាប់អីសពបែបយ៉ាងទៅវាបង្កគ្រោះថ្នាក់ដល់រឿង3មុខហ្នឹងបានជាក្នុងនៃអប់រំទាំងអស់ហើយដូច្នេះយើងត្រូវប្រយ័ត្នប្រយែងមួយទៀតកាលណាប្រើគ្រឿងសម្បង់ជាត្រីមុខមិនគិតរកបុណ្យកុសលអីទៅជួនកាលបើកបអហ្នឹងគឺថាស្លាប់មួយឆ្នាំមួយឆ្នាំគឺយើងលប់ដឹងហើយចឹងទេយើងប្រយ័ត្នប្រយែងចរាចរនេះគ្រោះថ្នាក់ទៅជីវិតយើងមិនមានលក់នៅទីផ្សារទេជីវិតមានតែមួយយើងមិនបានខែឲ្យគង់យើងនឹងស្លាប់យើងនឹងគ្រោះថ្នាក់ហើយវាមិនមែនស្លាប់តែយើងទេវាប៉ះទាដល់អ្នកដទៃអីហើយបបាក់ចិត្តទាំងម៉ែទាំងឪទាំងបងប្អូនទៀតដូច្នេះទន្ទឹមនឹងការសប្បាយសេចក្តីទុកក៏មាននៅក្នុងមុខយើងជានិច្ចដែរអញ្ចឹងដើម្បីអំពាវនាវដល់បងប្អូនទាំងអស់ទាំងធ្វើដំណើរទៅស្រុកទេសឲ្យបានសុខស្រួលទាំងទៅទាំងមកហ្នឹងគឺថាបានសូមឲ្យប្រយ័ត្នប្រយែងកុំឲ្យមានការបកកែប្រកាន់ថ្នាំងថ្នាក់ចេះយោគយល់គ្នាហើយថ្លៃធ្នូសម្ភារៈទិញដូរអីកុំកាប់កុំកោកុំឡើងអីគ្នាអីឬថាថ្លៃឡានអីថ្លៃចំណេញអីផ្សេងផ្សេងអីធ្លាប់លក់តាមស្រួលចំណេញបានប្រមាណប្រមាណមកយើងចែកគ្នាសប្បាយទៅគឺថាប្រទេសគេមានពិធីបុណ្យចូលឆ្នាំហ្នឹងគេមានតែ discount គឺចុះចម្លៃឲ្យដើម្បីអបអរសាទរហើយមិនជាតែតម្លើងទេដូច្នេះយើងបើអាចជួយបានយើងដើម្បីអបអរនឹងចូលឆ្នាំយើងទៅចុះចម្លៃហើយក៏យើងថែរក្សាការអត់ធ្មត់ឲ្យគ្នាចេះជីកអីកុំកំពទៀងតុងចង់បានលឿនចង់បានអីពេកជាពិសេសគឺគោរពច្បាប់ក៏គោរពច្បាប់ទាំងពាក់មួកទាំងប្រកាន់ខាងស្ដាំទាំងគោរពគេគោរពយើងណាគឺថាគោរពទៅវិញទៅមកដើម្បីជៀសវាងការគ្រោះថ្នាក់ផ្សេងផ្សេងពួកពីព្រោះថាការស្លាប់រាល់ថ្ងៃហ្នឹងឃើញមានកាន់តែមានជាហូរហែមកដោយសារការធ្វេសប្រហែសដូច្នេះហើយដើម្បីថែរក្សាជីវិតយើងឲ្យបានល្អយើងតាមអត់ធ្មត់ហើយកាត់បន្ថយកូនចៅកុំឲ្យការដើរលេងជិះម៉ូតូឆ្វេងឆ្វាយនឹងយើងចេះជួយណែនាំឲ្យសុំសំណុំពរចាស់ចាស់ជួយឲ្យប្រាប់ដល់ចៅចៅឲ្យស្លៀកពាក់ក្នុងកម្មវិធីបុណ្យផ្សេងផ្សេងកម្មវិធីការកម្មវិធីជប់លៀងឲ្យមានចិត្តគ្នាដាច់គឺថាការស្លៀកពាក់ទៅវត្ត
សេងស្លៀកពាក់ទៅហូបការគេទៅជប់លៀងវាផ្សាំងអញ្ចឹងណាហើយចូលវត្តវាត្រូវស្លៀកមិនទៀននេះមិនអីសូមឲ្យចាស់ចាស់ជួយប្រាប់ដល់ក្មេងក្មេងកូនចៅអញ្ចឹងផងបងហើយដើម្បីបានសុខបានចម្រើនទាំងអស់គ្នាហើយជាពិសេសគឺគោរពច្បាប់ចរាចរណ៍និងកុំឲ្យមានការប្រកែកប្រកាន់ថ្នាំងថ្នាក់អីហើយនាំគ្នាលេងល្បែងប្រជាប្រិយក៏ឲ្យបានសុខឲ្យបានសុវត្ថិភាពទាំងអស់គ្នានិងនាំជាតិយើងរស់នៅក្នុងសង្គមជាមួយគ្នាបានសុខសន្តិភាពតរៀងទៅបងកណ្ដាលបងគណៈនាមកម្មវិធីក៏អបគុណបងដែលបានបកស្រាយយ៉ាងបោះបាយហើយក៏ដូចជាបកស្រាយយ៉ាងច្រើនផងដែរពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ប្រពៃណីក៏ដូចជាការលើកតម្កើងសាសនាព្រះពុទ្ធសាសនាទៅជាសាសនារបស់រដ្ឋរបស់យើងដែលយើងក៏បានចែកនៅក្នុងរដ្ឋធម្មនុញ្ញអបគុណតែបងអញ្ចឹងពីកម្មវិធីសូមថ្លែងគុណលាក៏សូមសុខចម្រើនសុខចម្រើនអស់គ្នាជួបតក្នុងលោកនាយកក៏នៅអាការីទាំងអស់ជួបតែក្តីសុខរហូតណាគណៈគណៈបងទានការមេដើរខុសច្បាប់ខុសទម្លាប់អីសពបែបយ៉ាងទៅវាបង្កគ្រោះថ្នាក់ដោយរឿង៣មុខហ្នឹងបានជាក្នុងនៃអប់រំទាំងអស់ហើយដូច្នេះយើងត្រូវប្រយ័ត្នប្រយែងមួយទៀតកាលណាប្រើគ្រឿងសម្បង់ជាត្រីមុខមិនគិតរបន់កសលអីទៅជួនកាលបើកបអហ្នឹងគឺថាស្លាប់មួយឆ្នាំមួយឆ្នាំគឺយើងលប់ដឹងហើយអញ្ចឹងទេយើងប្រយ័ត្នប្រយែងចរាចរណ៍នេះគ្រោះថ្នាក់ទៅជីវិតយើងមិនមានលក់នៅទីផ្សារទេជីវិតមានតែមួយយើងមិនបានថែឲ្យគង់យើងនឹងស្លាប់យើងនឹងគ្រោះថ្នាក់ហើយវាមិនមែនស្លាប់ទៅយើងទេវាប៉ះទាដល់អ្នកដទៃអីហើយប្របាក់ចិត្តទាំងម៉ែទាំងឪទាំងបងប្អូនទៀតដូច្នេះទន្ទឹមនឹងការសប្បាយសេចក្តីទុក្ខក៏មាននៅនឹងមុខយើងជានិច្ចដែរអញ្ចឹងដើម្បីអំពាវនាវដល់បងប្អូនទាំងអស់ទាំងធ្វើដំណើរទៅស្រុកទេសឲ្យបានសុខស្រួលទាំងទៅទាំងមកហ្នឹងគឺថាសូមឲ្យប្រយ័ត្នប្រយែងកុំឲ្យមានការប្រកែកប្រកាន់ថ្នាំងថ្នាក់ចេះយោគយល់គ្នាហើយថ្លៃធ្នូសំភារៈទិញដូរអីកំកាប់កំកោកំឡើងអីគ្នាអីឬថាថ្លៃឡានអីថ្លៃតំណែងអីផ្សេងផ្សេងអីធ្លាប់លក់តាមសម្រួលចំណេញបានប្រមាណប្រមាណមកយើងចែកគ្នាសប្បាយទៅឬថាប្រទេសគេមានពិធីបុណ្យចូលឆ្នាំហ្នឹងគេមានតែ discount ទៅចុះចម្លៃឲ្យដើម្បីអបអរសាទរហើយមិនចេះតែតម្លើងទេដូច្នេះយើងបើអាចជួយបានយើងដើម្បីអបអរចូលឆ្នាំយើងទៅចុះចម្លៃហើយក៏យើងថែរក្សាការអត់ធ្មត់ឲ្យគ្នាចេះជីកអីកុំកំពទៀងតុងចង់បានលឿនចង់បានអីពេកជាពិសេសគឺគោរពច្បាប់ក៏គោរពច្បាប់ទាំងពាក់មួកទាំងប្រកាន់ខាងស្ដាំទាំងគោរពគេគោរពយើងណាគឺថាគោរពទៅវិញទៅមកដើម្បីជៀសវាងការគ្រោះថ្នាក់ផ្សេងផ្សេងពួកពីព្រោះថាការស្លាប់រាល់ថ្ងៃហ្នឹងឃើញមានកាន់តែមានជាហោហែមកដោយសារការធ្វេសប្រហែសដូច្នេះហើយដើម្បីថែរក្សាជីវិតយើងឲ្យបានល្អយើងតាមអត់ធ្មត់ហើយកាត់បន្ថយកូនចៅកុំឲ្យការដើរលេងជីកម៉ូតូឆ្វេងឆ្វាចនឹងយើងចេះជួយណែនាំហើយសូមសំណូមពរចាស់ចាស់ជួយឲ្យប្រាប់ដល់ចៅចៅឲ្យស្លៀកពាក់ក្នុងកម្មវិធីបុណ្យផ្សេងផ្សេងកម្មវិធីការកម្មវិធីជប់លៀងឲ្យមានចែកគ្នាដាច់គឺថាការស្លៀកពាក់ទៅវត្តផ្សេងស្លៀកពាក់ទៅហូបការទៀតទៅជប់លៀងផ្សាំងអញ្ចឹងណាហើយចូលវត្តវាត្រូវស្លៀកមិនទៀននេះមិនអីសូមឲ្យចាស់ចាស់ជួយប្រាប់ដល់ក្មេងក្មេងកូនចៅអញ្ចឹងផងក៏ហើយដើម្បីបានសុខបានចម្រើនទាំងអស់គ្នាហើយជាពិសេសគឺគោរពច្បាប់ចរាចរណ៍និងកុំឲ្យមានការប្រកែកប្រកាន់ថ្នាំងថ្នាក់អីហើយនាំគ្នាលេងល្បែងប្រជាប្រិយក៏ឲ្យបានសុខឲ្យបានសុវត្ថិភាពទាំងអស់គ្នានិងនាំជាតិយើងរស់នៅក្នុងសង្គមជាមួយគ្នាបានសុខសន្តិភាពតរៀងទៅបងសូមកណ្ដាលបងគណៈនាមកម្មវិធីក៏អបគុណបងដែលបានបកស្រាយយ៉ាងបោះបាយហើយក៏ដូចជាបកស្រាយយ៉ាងច្រើនផងដែរពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ប្រពៃណីក៏ដូចជាការលើកតម្កើងសាសនាព្រះពុទ្ធសាសនាទៅជាសាសនារបស់រដ្ឋរបស់យើងដែលយើងក៏បានចែកនៅក្នុងរដ្ឋធម្មនុញ្ញអបគុណតែបងអញ្ចឹងពីកម្មវិធីសូមថ្លែងគុណលាក៏សូមសុខចម្រើនសុខចម្រើនអស់គ្នាជួបតក្នុងលោកនាយកក៏នៅអាការីទាំងអស់ជួបតែតែសុខរហូតណាគណៈគណៈ
ក្នុងកម្មវិធីបុណ្យផ្សេងផ្សេងកម្មវិធីការកម្មវិធីជប់លៀងឲ្យមានចែកគ្នាដាច់គឺថាការស្លៀកពាក់ទៅវត្តផ្សេងស្លៀកពាក់ទៅហូបការគេទៅជប់លៀងផ្សឹងអញ្ចឹងណាហើយចូលវត្តបាទត្រូវស្លៀកអ្មិចគេនេះអ្មិចអីសូមឲ្យចាស់ចាស់ជួយប្រាប់ដល់ក្មេងក្មេងកូនចៅអញ្ចឹងផងបងហើយដើម្បីបានសុខបានចម្រើនទាំងអស់គ្នាហើយជាពិសេសគឺគោរពច្បាប់ចរាចរណ៍និងកុំឲ្យមានការប្រកែកប្រកាន់ថ្នាំងថ្នាក់អីហើយនាំគ្នាលេងល្បែងប្រជាប្រិយក៏ឲ្យបានសុខឲ្យបានសវត្ថិភាពទាំងអស់គ្នានិងនាំជាតិយើងរស់នៅក្នុងសង្គមជាមួយគ្នាបានសុខសន្តិភាពតរៀងទៅបងកណ្ដាលបងកណ្ដាលនាមកម្មវិធីក៏អរគុណបងដែលបានបកស្រាយយ៉ាងបោះបាយហើយក៏ដូចជាបកស្រាយយ៉ាងច្រើនផងដែរពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ប្រពៃណីក៏ដូចជាការលើកតម្កើងសាសនាព្រះពុទ្ធសាសនាទីជាសាសនារបស់រដ្ឋរបស់យើងដែលយើងក៏បានចែកនៅក្នុងរដ្ឋធម្មនុញ្ញអរគុណតែបងអញ្ចឹងពីកម្មវិធីសូមថ្លែងគុណលាក៏សូមសុខចម្រើនសុខចម្រើនដល់អ្នកនជួបតទាំងលោកនាយកក៏នៅតារៃទាំងអស់ជួបគ្នាតែក្តីសុខរហូតណាកណាកណាបងហើយក៏ដូចជាបកស្រាយយ៉ាងច្រើនផងដែរពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ប្រពៃណីក៏ដូចជាការលើកតម្កើងសាសនាព្រះពុទ្ធសាសនាទីជាសាសនារបស់រដ្ឋរបស់យើងដែលយើងក៏បានចែកនៅក្នុងរដ្ឋធម្មនុញ្ញអរគុណតែបងអញ្ចឹងពីកម្មវិធីសូមថ្លែងគុណលាក៏សូមសុខចម្រើនសុខចម្រើនដល់អ្នកនជួបតទាំងលោកនាយកក៏នៅតារៃទាំងអស់ជួបគ្នាតែក្តីសុខរហូតណាកណាកណាបងកម្មវិធីសូមថ្លែងគុណលាក៏សូមសុខចម្រើនសុខចម្រើនដល់អ្នកនជួបតទាំងលោកនាយកក៏នៅតារៃទាំងអស់ជួបគ្នាតែក្តីសុខរហូតណាកណាកណាបងជួបគ្នាតែក្តីសុខរហូតណាកណាកណាបង